ប្រធានបងខ្ញុំប្រុសស្រីគ្រប់គ្នាដែលកំពុងចូលរួមមើលការ live ក្នុងពេលយប់នេះអាត្មានឹងធ្វើការបកស្រាយបញ្យលអធិប្បាយរឿងខ្លះតាក់ទងសំណេរថ្ងៃមុនតសេទៅឲ្យញោមបានអានប៉ុន្តែថាអ្នកមានអ្នកអានបានមួយអ្នកតែនឹកឃើញមិនអស់ចិត្តចង់ធ្វើការអធិប្បាយបញ្យលហេតុផលខ្លះតាក់ទងរឿងសំណេរដែលតសេទៅនោះនិយាយពីរឿងបញ្ហាមានក្រព្រោះវាចេះតែមានសំណួរចេះតែមានចម្ងល់ហើយមានការលើកឡើងរបស់អ្នកខ្លះដែលមិនអ្នកមានគឺអ្នកក្រគាត់និយាយគាត់ថារឿងក្រហ្នឹងវាចោតពីការកាន់ពុទ្ធសាសនាអញ្ចឹងណាមិនដឹងជាគាត់ទៅឃើញកន្លែងណាទេហើយគាត់ក៏បានលើកឡើងនិយាយអញ្ចឹងហើយចោតសួរទៅរឿយរឿយថារឿងក្រវាតាក់ទងដោយពុទ្ធសាសនាប្រហែលជាគាត់មើលសលឹងមើលឃើញប្រទេសដែលមានបាននៅលើពិភពលោកដូចពួកអឺរ៉ុបពួកអីចឹងដែលគេមិនបានកាន់ពុទ្ធសាសនាទេដឹងដល់ពេលឃើញគេមានបានទៅដល់ពេលយើងក្រមកមើលខ្លួនឯងទៅរោគហេតុឯណាមិនឃើញមិនដឹងទៅបន្ទោសណាក៏បន្ទោសវិពុទ្ធសាសនានឹងទៅហើយក៏កើតជាសំណួរឡើងតើក្រហ្នឹងកើតចេញពីពុទ្ធសាសនាមែនអត់កាន់ពុទ្ធសាសនានឹងក្រមែនអត់អ្នកខ្លះក៏គាត់ប្រកែកទៅវិញថាប្រទេសកាន់ពុទ្ធសាសនាក៏គេមានដែរដូចថៃអញ្ចឹងមិនពុទ្ធសាសនាដែរអញ្ចឹងខ្ញុំកូរ៉េជប៉ុនក៏ពុទ្ធសាសនាដែរប៉ុន្តែពុទ្ធសាសនាបែបមហាយាននៅមានប្រទេសផ្សេងផ្សេងទៀតដូចប្រទេសឥណ្ឌាអញ្ចឹងឥណ្ឌាក៏មានដែរមិនក្រខ្ញុំឥណ្ឌាប៉ុន្តែឥណ្ឌានឹងវាប្រជាជនច្រើនពេកដល់ពេលអញ្ចឹងវាជួយឈ្នះយើងទៅចោមកន្លែងដែនដីខ្លះវាក្រមែនម្ដុំពុទ្ធកជាម្ដុំអីហ្នឹង New Delhi ហ្នឹងទៅទីក្រុងហ្នឹងមានអ្នកក្រច្រើនប៉ុន្តែមិនមែនក្រធនធានស្មើទូទៅណាជាប្រទេសមហាអំណាចមហាអំណាចកងទ័ពលំដាប់ទី5ហើយក៏ជាប្រទេសដែលមានជនជាតិច្រើនសេដ្ឋកិច្ចឥណ្ឌាហ្នឹងក៏វាខ្លាំងទាំងអាវុធទាំងអីគេឥណ្ឌាគ្រាន់បើក៏ពុទ្ធសាសនាដែរចិនក៏មានពុទ្ធសាសនាដែរចិនដូចចិនចិនក៏ពុទ្ធសាសនាដែរពុទ្ធសាសនាមហាយានប៉ិនញោមត្រូវដឹងណាកន្លែងហ្នឹងនិយាយតិចបើពងកញ្ចក់តិចរឿងមហាយានហ្នឹងតាមពិតទៅនាហាមហាយានហ្នឹងគ្រាន់តែជានិកាយមួយនិកាយមួយដែលបែកចេញពីនិកាយថេរវាទខ្ញុំស្គាល់អ្វីដែលហៅថេរវាទឯងឥឡូវនិយាយតិចចុះកុំតាន់និយាយរឿងមានក្រណានិយាយរឿងនៅខ្ញុំដឹងខ្លះពួកយើងពុទ្ធសាសនិកដឹងខ្លះខ្លះទៅមិនដឹងមេរៀនព្រះអីជ្រៅជ្រះដឹងរឿងមហាយានហីណាយានថេរវាទធម្មយុត្តមហានិកាយរឿងការបែងចែកប្រសងពុទ្ធសាសនានឹងស្ថិតនៅប្រទេសណាខ្លះក៏គួរដឹងដែរអាត្មានិយាយត្រួសត្រួសថាការព្រះអង្គគង់នៅវាគ្មាននិកាយទេការព្រះអង្គគង់នៅខ្ញុំពុទ្ធរមៀននៅដូចពុកម្ដាយនៅរស់អញ្ចឹងកូនមិនទាន់បែងចែកនិកាយទេកូននៅក្នុងតកូលតែមួយទេដល់ពេលពុកម្ដាយស្លាប់អស់ទៅហ្នឹងកូនវារបៀបមិនសូវស្ដាប់គ្នាដល់ពេលអញ្ចឹងវាចាប់ផ្ដើមចែកទ្រព្យគ្នាកើតតកូលផ្សេងវារបៀបអញ្ចឹងណាប៉ុន្តែការពុកម្ដាយនៅរស់ហ្នឹងគ្មានការបែងចែកទេតកូលតែមួយទេផ្ទះតបូលតែមួយទេការព្រះអង្គគង់នៅគ្មានទេនិកាយខ្ញុំ
ហើយពាក្យថានិកាយមានន័យថាបញ្ញានិកាយនិកាយនឹងប្រែថាពួកភាសាបាលីនិកាយយោនិកាយឬពាក្យថាកាយនឹងសម្បីតែពាក្យថាកាយក៏ប្រែថាពួកដែរកាយក៏ប្រែថាពួកអានិកាយក៏ប្រែថាពួកក្រុមដល់ពេលព្រះអង្គបរិនិព្វានទៅវាមានភិក្ខុរូបខ្លះនោះដែលលោកចំចិត្តទុកមិនចង់បដិបត្តិតាមធម៌វិន័យព្រះណាវាលេបៀបដូចថាចូលទៅបួសនឹងមិនមែនទៅរកការត្រាស់ដឹងវាទៅស្រឡឹងឃើញអីផ្សេងអញ្ចឹងដល់ពេលចូលទៅវាប៉ះជីងវាប៉ាំងសម្រាប់អញ្ចឹងយំប្រងចូលទៅលួចបេះស្វាយវិញវាទៅប៉ះអាបាឡាផ្ទះគេនោះវាពិបាកតាមពិតទៅវាគ្មានបំណងអីបដិបត្តិដើម្បីនិព្វានស្អីទេចូលទៅបួសនោះព្រោះស្រឡឹងរកលាភសក្ការៈលោកកិត្តិយសគេឈ្មោះភាពជាមេអ្នកនាំមុខអីគេអញ្ចឹងជាដើមណាព្រោះថាអ្នកជ្រះថ្លាក្នុងពុទ្ធសាសនាច្រើនទៅឯងចូលទៅតដងគេទៅពីដើមកូនអ្នកស្រុកអ្នកស្រែមិនដែលណាស្គាល់ដែលណានិយាយរកក្រនពៈចពោឲ្យភ្លាមសេដ្ឋីកហបដីថ្វាយអង្គមិនណាមចង់វាចាំចិត្តអញ្ចឹងដល់ពេលអញ្ចឹងក៏ចូលបួសទៅខ្លះនោះមានតាំងពីសម័យព្រះមែនមិនតែតែលើទេពួកអ្នកបួសមានម្ដងផ្សេងគ្នាខ្ញុំមិនមែនដូចគ្នាទាំងអស់ទេដល់ពេលចូលទៅមិនមែនព្រោះបំណងបដិបត្តិដើម្បីត្រាស់ដឹងអញ្ចឹងវាមិនទាស់នឹងវិន័យព្រះមិនឆ្វេងស្ដាំក្រោកឈរអង្គុយព្រះបរិញ្ញាបត្រសពមេរៀនរបស់ព្រះបែបផ្នែកវិន័យនេះគឺប្រកបតែមកខ្ញុំបើយើងនិយាយថាតើប្រពុតជាបុគ្គលដូចម្ដេចជាបុគ្គលដែលឲ្យគេជឿឲ្យគេតាមដឹកគេទៅឬជាបុគ្គលបែបម៉េចបើយើងនិយាយក្នុងន័យទូទៅថាប្រសាមពុទ្ធព្រះអង្គជាបុគ្គលដែលបបួលគេយើងនិយាយថាបបួលទៅចុះបបួលគេមកស្ដាប់ព្រះអង្គបបួលគេដើរថាអញ្ចឹងព្រះអង្គធ្លាប់ដើរទៅឃើញថាវាល្អក៏បបួលគេដើរអាបបួលគេដើរបើន័យថាប្រាប់គេណាថាផ្លូវនឹងវានិយាយទៅសើពីរឿងផ្លូវនឹងអញ្ចឹងមកដល់ពេលគេដើរតាមចាត់ទុកថាអ្នកនឹងត្រូវបានប្រពុតបបួលដើរអញ្ចឹងណាព្រះអង្គបានរែកណាទៅទេញោមតិចថាអីអ្នកចូលបួសអ្នករាប់អានពុទ្ធសាសនានេះគឺថាមានប្រពុតទីពឹងអត់ធ្វើអីសោះរឿងនៅពៀនរឿងក្តីសង់ប្រពុតផ្ដាល់ឲ្យតែហ្មងដូចព្រះផ្សេងផ្សេងអត់អញ្ចឹងទេប្រពុតព្រះអង្គបដិញ្ញាថាត្រឹមតែជាអ្នកប្រាប់អញ្ចឹងព្រះអង្គមានតួនាទីជាអ្នកបបួលគេដើរព្រះអង្គប្រាប់ផ្លូវឲ្យបបួលដើរថាទៅកន្លែងនោះអញ្ចឹងណាហើយអ្នកដើរនោះក៏សម្រាប់ចិត្តខ្លួនឯងទៅប្រាំងដើរខ្លួនឯងទៅវារបៀបអញ្ចឹងអានោះបើយើងនិយាយក្នុងន័យទូទៅបើណាបាននិយាយអំពីមេរៀនផ្នែកវិន័យរបស់ប្រពុតមានការប្រកបសម្រាប់អ្នកណាដែលបដិញ្ញាខ្លួនថាចូលទៅកន្លែងហ្នឹងអញ្ចឹងប្រកបមកញោមមិនដែរអានវិន័យញោមប្រហែលជាមិនដឹងទេញោមខ្លះគាត់រៀនតែបសោតរៀនតែទ្រឹស្ដីធម៌អញ្ចឹងបើញោមទៅអានវិន័យរបស់ព្រះប្រពុតប្រកបមកហាមផងប្រកបផងដាក់គំនាបទៅលើនឹងផងនឹងផ្នែកវិន័យដល់ពេលចូលទៅវាអត់ស្រួលចូលទៅបំណងផ្សេងទៅពេលទៅប៉ះវិន័យរបស់ព្រះវាមិនស្រួលវាចាំចិត្តតាមបីបែកបងចេញពីព្រះនោះយូរហើយខ្ញុំតាំងពីសម័យព្រះមែនមានវិខុចាស់ម្អងនោះឈ្មោះភតិយៈឈ្មោះលោកតំណងដែរភតិយៈហ្នឹងប្រែថាអ្នកប្រសើរភាសាបាលីភតិយៈវិខុហ្នឹងភតិវិខុភតិយៈភតិវិខុហ្នឹងលោកចាំចិត្តមិនចំណូលវិន័យរបស់ព្រះនឹងយូរហើយប៉ុន្តែលោកចេះសង្ងមសង្ងមនៅគេអញ្ចឹងទៅដីសាអីដីសាបំណងផ្សេងខ្ញុំយល់ទេវិខុនឹងបួសចាស់ហើយមិនមែនបួសពីក្មេងទេម្ងហ្នឹងលោកចាស់បានតបួសលើបតាធ្វើអីមិនកើតអញ្ចឹងណា
និយាយលេងសើដបុលកូននិយាយស្ដាប់អញ្ចឹងទៅចូលបួសវត្តអ្វីយ៉ាងហើយណាបានប្រើសាមណេរធ្វើទសៃដែរលៀបអញ្ចឹងបានចេះសង្ងមនៅពីគេមិនឯងទៅដល់ពេលដំណឹងព្រះអង្គប្រតិភិនណាព្រះអង្គដាក់បជនមាយុនេះខែមិញនេះណា15កើតមិញនេះតើតើនឹងរឿងអស់ហ្នឹងពេលដែលព្រះអង្គប្រតិភិនទៅដំណឹងការប្រតិភិនរបស់ព្រះហ្នឹងវាសាយភីពេញទឹកពេញដីចឹងប្រាប់គ្នាតតតតែព្រះអង្គមិនទាន់ប្រតិភិនទេគ្រាន់តែព្រះអង្គផ្ទុំហើយលែងមានការងើបទៀតហើយអ្នកផ្សេងផ្សេងគេយំព្រោះមនុស្សមានមនោចេតនាជ្រះថ្លានឹងព្រះអឡោះឡៃព្រះអង្គបើធ្វើជូនធម្មតាក៏យំសុបិសោតាបានក៏នៅតែយំព្រោះសោតាបានលោកមិនតន់អស់អារឿងក្តីសោកព្រោះថាមកឆាតតិវិលែងមានប៉ុន្តែក្តីសោកវានៅមានវានៅជាប់នៅឡើយសោតាបានក៏យំសកតាវាលែងតាណាគាមីព្រះរហន្តលោកមិនយំប៉ុន្តែលោកមានធម៌សង្វេគក្នុងខ្លួនគេគ្រប់គ្នាគេស្ដាយព្រះគេថាចេះគេថាយកគេលោរទាំគេនឹកអឡោះអាឡៃរៀបរាប់ដើម្បីទេវតាមេព្រមទាំងអស់គ្នាគេអញ្ចឹងដល់ពេលភតិយៈភិក្ខុនេះលោកភតិភិក្ខុនេះលោកដើរមួយភិក្ខុមកក្រុមមកវងដល់ពេលភិក្ខុផ្សេងផ្សេងឮដំណឹងនាំនេះយំលោកក៏ទៅខ្វាត់ថាយំទៅអីអញ្ចឹងណាលោកថាយំទៅអីការដែលប្រសាមណៈគោដំនៅពិបាកហាមនេះហាមនោះនៅបើបានប្រតិណពានទៅយើងស្រួលហើយតើមានអីត្រូវជុំអាពាកសម្ដីប៉ុណ្ណឹងខ្ញុំពាកសម្ដីប៉ុណ្ណឹងធ្វើឲ្យព្រះមហាកាសបៈអ្នកប្រធេរៈច្បងគេដែលជាកូនឌីមច្បងអ្នកចេះដឹងលោកចំណាំទុកលោកគិតទុកលោកថាសាសនាមិនទាន់ប្រតិណពានផងមិនទាន់ទៅបាត់ផងមានអ្នកសំចិត្តខូចប៉ុណ្ណឹងហើយចុះត្រង់ព្រះអង្គប្រតិណពានទៅតើវាតតែងតតែងវារស់រើប៉ុណ្ណាទៅលោកចំចិត្តទុកថាព្រះអង្គប្រតិណពានទៅត្រូវសង្គីជានីត្រូវយកមេរៀនរបស់ព្រះហ្នឹងប្រមូលទាំងប្រមាណហ្នឹងមកចងក្រងប្រកាសថានេះជាសាស្ត្រាថ្មីបន្ទាប់អំពីសាស្ត្រាប្រពុតប្រតិភិនទៅហើយអញ្ចឹងណាយើងរស់នៅក្រោមដំបូលហ្នឹងដដែលនៅមានបិតាដែរខ្ញុំនៅលើសង្គីយន្តាគឺការយកពុទ្ធដីការបស់ព្រះហ្នឹងមកចងក្រងព្រោះការព្រះអង្គគង់នៅព្រះអង្គទៅសំដែងទៅនេះបន្តិចទៅនោះបន្តិចជាមួយសាវកព្រះអនន្តអ្នកទទួលដឹងកន្លែងហ្នឹងច្រើនជាងគេដល់ពេលលោកឃើញហេតុមិនល្អអញ្ចឹងតើព្រះអង្គមិនទាន់ប្រតិណពានមានអ្នកចាំចាត់ដើម្បីផ្លាញ់អញ្ចឹងប្រឹងរស់រើអាតបោដែលវាល្អណាកតិកាដែលល្អអញ្ចឹងក៏លោកចាំចាត់ដើម្បីធ្វើការសង្គីជានេះវាមានតាំងពីដល់ដល់ពេលព្រះអង្គប្រតិណពានហើយហ្នឹងភិក្ខុដែលមិនពេញចិត្តហ្នឹងក៏នាំគ្នាធ្វើអីតាមតាមពើចិត្តទាំងទៅអ្នកដែលពេញចិត្តច្រើនអ្នកដែលយល់ដឹងក្នុងរឿងហ្នឹងក៏នាំនេះសង្គីជានេះធម៌វិន័យទៅព្រះរហន្តប្រកាសទៅក្រោយមកទៀតកន្លងមក200ឆ្នាំក៏មានរឿងរ៉ាវកន្លងមក500ឆ្នាំក៏មានរឿងរ៉ាវថយមករហូតមានរឿងរ៉ាវរកម្មរកងបានចេះតែសង្គីយនីរហូតមកអញ្ចឹងហ៎យើងអាត្មាចង់និយាយអំពីប្រវត្តិមហាយានមហាយានគឺកំណើតកើតចេញពីក្រមភិក្ខុមកក្រមដែលបុះទៅហើយនឹងមិនសប្បាយចិត្តវាទាស់ជាមួយធម៌វិន័យរបស់ព្រះនោះពួកគេចង់ធ្វើតែរឿងដែលខ្លួនឯងចូលចិត្តចង់និយាយថាមេរៀនវិន័យកន្លែងណាដែលឃើញថាវាធូរអញ្ចឹងណាវាល្មមអាចធ្វើទៅបានហ្នឹងចង់យកកន្លែងហ្នឹងមើលតែកន្លែងណាទៅវាទាស់នឹងតណ្ហាទាស់កិលេសទាស់ចំណងរបស់ខ្លួនទៅអស់កាត់ចោលដល់ដឹងស្អីទេញ៉ៃញ៉ៃមិនក៏ចាប់ដើមនិយាយភាសាថាអីយើងសាច់តែយើងតើមានណាគេប្រកបមនុស្សត្រូវមានអិសរៈយើងចង់ធ្វើក៏ធ្វើទៅមិនធ្វើក៏ហីទៅចាប់ដើមនិយាយភាសាហ្នឹង
ាន់ចូលទៅបួសចូលទៅបួសហើយចាប់ដើមរើថានេះយើងកាត់ចោលខ្លះទៅអីទុកអីច្រើនពេកអញ្ចឹងកន្លែងណាល្អល្អដែលចង់និយាយថាកន្លែងណាដែលយើងធ្វើទៅស្រួលដល់យើងចាំយើងធ្វើដល់ពេលក្រុមមនុស្សអញ្ចឹងវាច្រើនណាស់មនុស្សដែលមិនចូលចិត្តរឿងត្រឹមត្រូវម៉ាត់ប្រាយម៉ត់ចត់នឹងវាច្រើនដល់ពេលវាច្រើនច្រើនទៅវាប្រជុំគ្នាទៅបានប្រវងធំទៅពួកមហាជាតិអញ្ចឹងខ្ញុំមានប្រពន្ធក៏បានអីក៏បានអញ្ចឹងណាវាអញ្ចឹងណាដល់ឃើញចង់ធ្វើក៏ធ្វើមិនធ្វើក៏ហីទៅមានរៀនព្រះយកបែបប្រសូតបន្តិចអភិធម្មបន្តិចវិន័យខ្លះខ្លះពាក់តែជាពោទៅអប់រំតែចិត្តអីទៅស៊ីសាច់ឬមិនស៊ីសាច់ទេហាត់ក្បាច់គុណអីចឹងមកឬថាធ្វើអីតាមទៅតំណឹងចិត្តអញ្ចឹងទៅកន្លែងណាចង់យកក៏យកទៅមិនយកក៏អត់ទៅគេហៅថាពួកមហាជាតិដល់ពេលមហាជាតិនោះវាក្រុមធំវាវងធំវាគ្នាច្រើនដល់ពេលអញ្ចឹងក៏បានដាក់ឈ្មោះឲ្យមួយក្រុមទៀតនោះមួយក្រុមដែលបដិបត្តិតាមមេរៀនរបស់ព្រះណាគេថាពុទ្ធេរវិទ្យពិថាថេរៈថេរៈនោះគឺប្រថេរៈមានប្រថេរៈកសបៈជាដើមដែលលោកយកមេរៀនរបស់ព្រះមកសង្គីយានានោះពិថាវិទ្យវិទ្យនោះគឺសំដីដែលតពីលោកអញ្ចឹងណាគេហៅថាក្រុមថេរវិទ្យដល់ពេលក្រុមថេរវិទ្យនោះត្រូវបានគេដាក់ឈ្មោះថាហេនជានព្រោះវាជាក្រុមតូចអ្នកអញ្ចឹងវាមានចំនួនតិចតិចជាងខាងណាតិចជាងខាងមហាជាតិអ្វីដែលអាត្មានិយាយហ្នឹងចង់និយាយថាមហាជាតិហ្នឹងគ្មានមេរៀនគ្មានទ្រឹស្ដីឯណាដោយអង្គឯងដោយខ្លួនឯងនោះទេប្រទេសដែលកាន់មហាជាតិទាំងឡាយណាដែលគេចម្រើនឧទោសដូចចិនដូចកូរ៉េខាងត្បូងតៃវ៉ាន់ជប៉ុនយួនអីចឹងណាអាហ្នឹងមហាជាតិប៉ុន្តែសួរមហាជាតិហ្នឹងមានមេរៀនបែបមហាជាតិដែលពួកគេបង្កើតខ្លួនឯងរកឃើញខ្លួនឯងបែបទស្សនៈស្អីដើម្បីឲ្យអ្នកស្រុកក្នុងបដិបត្តិចម្រើនដល់ប្រទេសថាមានទេអត់ចុះបានពីណាមហាជាតិគឺបានពីមេរៀនព្រះយកតែមេរៀនព្រះទៅបដិបត្តិត្រៃហ្នឹងអញ្ចឹងប្រទេសដែលគេចម្រើនដូចជប៉ុនអីចឹងគេបានបដិញ្ញាថាពួកគេអភិវឌ្ឍប្រទេសទាំងមូលជប៉ុនដែលចម្រើនបានមកដល់សពថ្ងៃនេះដោយសារយកគោលការណ៍ទៅតាមមេរៀនរបស់ព្រះពុទ្ធមកបដិបត្តិបើទោះបីជាគេបាននិយាយថាគេជាមហាជាតិក៏ដោយបាទសូមមហាជាតិបានមេរៀនពីណាមហាជាតិអត់មានមេរៀនទេពួកមហាជាតិគ្រាន់តែជាកំអែលក្រុមខូចដែលវាខ្ចាត់ខ្ចាយទៅនោះណាអញ្ចឹងជប៉ុននិយាយបានថាជប៉ុនកូរ៉េចិនប្រទេសណាដែលអភិវឌ្ឍប្រទេសនោះបដិបត្តិយកមេរៀនរបស់ព្រះទៅអនុវត្តតែមួយអត់មានអីមកពីកាន់មហាជាតិហើយបានជាចម្រើនមកពីមហាជាតិវាល្អអត់ទេមហាជាតិគឺខូចពួតខាងដើមមកណាដែលយកទៅបដិបត្តិមេរៀនរបស់ព្រះតាប៉ុន្តែសួរខ្មែរយើងមិនដែរហើយនិយាយថេរវាទពុទ្ធសាសនាបែបថៃបែបឡាវបែបភូមានឹងមិនដែរមានគឺយើងក្រវាតកតងអីតកតងអីព្រះតកតងអីមេរៀនវាអត់មានទេអ្នកខ្លះទៅលើកឡើងថាខ្មែរពីដើមមុនសម័យអង្គរនិងសម័យអង្គរក្រោយសម័យអង្គរចម្រើនរុងរឿងដោយការកាន់ព្រាមនៅគេបង្រៀនពីក្បាច់គុណសិលសាស្ត្រស្អីស្អីក៏វាឈួតលបយ៉ាងទៅតាមពិតទៅស្ដេចណាក៏គេមានសិលសាស្ត្រក្នុងការរៀនដែរដូចពួកក្រិចអញ្ចឹងណាពួកក្រិចហ្នឹងមានមហាជាតិមានព្រាមព្រំមាញ់ពីកាលប៉ុន្តែពួកនោះមិនក៏ខ្លាំងពីបុរាណកាលពួកក្រិចហ្នឹងវាប្រកែរៀនសូត្រពួកតបក្រិចណាតបអាឡិចសាន់ដឺហ្នឹងមិនក៏ប្រកែមិនលិនដឺអាឡិចសាន់ដឺមិនក៏តបមកខ្លាំងអញ្ចឹងពួកអឺរ៉ុបហ្នឹងតបអេស៊ីបអីហ្នឹងមិនក៏ប្រកែពីសម័យដើមថាពួកនោះវាប្រកែរៀនសូត្រពួកក្បាលវាប្រកែវាមានសិលសាស្ត្រក្នុងការរៀនព្រះជាខ្មែរយើងវាដើមរឹងប៉ឹងដោយសារព្រះអង្គក៏ប្រកែរៀនចឹងដែរវាមានគ្រូមានអាចារ្យមានក្បួនសាស្ត្រគេនោះសម្រាប់ព្រះជាព្រោះមិនតកតងរឿងព្រាមស្អីទេ
មែនថាប្រទេសយើងរីកធំចម្រើនពីមុនដោយសារព្រាហ្មណ៍ឬថាដោយសារមហាយានខាងក្រៅរួមតូចដោយសារអីដោយសារពុទ្ធសាសនាយើងនេះដោយសារក្បាលយើងវាល្ងើនោះមិនមែនពុទ្ធសាសនាស្អីអត់ទេយើងយកទៅវិភាគលៀបពណ៌កាច់មូលអញ្ចឹងវាមិនត្រូវវាធ្វើឲ្យអ្នកដែលមិនទាន់បានយកលំពីមេរៀនរបស់ព្រះឬទៅពាក្យប៉ុណ្ដឹងទៅគាត់ចាប់ផ្ដើមសំចិត្តថយចេញណាបើតាមតែញោមខ្លះដែលបានស្ដាប់បានរៀនអញ្ចឹងគេចេះពិចារណាតែបើតាមតែអញមើលទៅមិនមែនអញ្ចឹងអញឃើញមេរៀនរបស់ព្រះដូចគ្មានកន្លែងណាបង្រៀនឲ្យមនុស្សក្រផងបង្រៀនឲ្យប្រទេសលំមលេផងមានតែនិយាយឲ្យចម្រើនប៉ុន្តែយើងវាធ្វើបង្កើតខ្លួនឯងសួរបានញោមសួរបានក៏មិនសួរទៅមិនបាច់សុំអនុញ្ញាតអីទេតែសម្រាប់អ្នកដែលមិនដែររៀនខ្ញុំមិនដែរស្ដាប់លោកនិយាយមិនដែរស្ដាប់គេបញ្យលហេតុផលមិនដែររៀនពួកគេគ្រាន់តែទៅឃើញអាគេទៅសេបែបអញ្ចឹងទៅមើលមើលទៅកាត់ទំនងណាថាអីអញ្ចឹងមែនដល់កូនសំចិត្តនឹងថយចេញអំពីពុទ្ធសាសនាបាត់ទៅនេះវាសាបសូន្យឧបនិស្ស័យរបស់គេដោយសារការនិយាយបែបល្ងើរបស់យើងនោះអញ្ចឹងបានថាយើងល្ងើទេក៏និយាយផ្សាយគេដឹងយើងមិនដឹងស្អីអាត្មាចូលប្រធានបទចង់និយាយថាតើការក្រនេះដែលគេចោទថាតេតងពុទ្ធសាសនាហ្នឹងតើមិនមែនអត់ឥឡូវយើងមើលប្រភពនៃការក្រទៅដឹងហើយចាំយើងនិយាយថាតេតងព្រះអត់ណាតេតងមេរៀនក្នុងពុទ្ធសាសនាអត់ដល់រឿងក្រហ្នឹងក្រប្រភេទទី1ខ្ញុំគេហៅថាក្រដែលកើតចេញអំពីកម្មរឿងកម្មនេះមិនអាចបដិសេធបានទេត្រូវនិយាយដបូក្រដែលកើតចេញពីកំណាត់កម្មយ៉ាងម៉េចឥឡូវបាននិយាយពីរឿងកម្មត្រូវនិយាយពីរឿងបនបាបហ่ะអញ្ចឹងណាសំណួររបស់ខ្ញុំមិនទាន់បានឆ្លើយទេសួរសិនចុះស្មានមិនទាន់ឆ្លើយទេពួកកំពុងតែនិយាយអ្វីដែលខ្លួនចង់និយាយនៅក្នុងជីវិតប្រចាំថ្ងៃរបស់ខ្ញុំមានបាបហើយនឹងបន់នៅក្នុងចិត្តมันរួចទេអ្នកដែលមិនត្រាស់ដឹងគឺមានបាបមានបន់ទៅរហូតចិត្តរបស់មនុស្សបើផុតតែពីបន់ហើយគឺបាបហើយខ្ញុំប្រចាំថ្ងៃនេះណាតែផុតអំពីកុសលហើយតែផុតអំពីបន់ហើយគឺបាបហើយពួកមានតែពីរចិត្តរបស់មនុស្សមានតែបាបហើយនឹងបន់នេះតើបើកភ្នែកមកហ្នឹងសលឹងទៅស្អីឬស្អីហ្នឹងតែផុតអំពីខណៈចិត្តជាកុសលហើយគឺទៅរកបាបហើយឧបមាដូចដុំថ្មដាក់ចង្កេះភ្នំបើផុតតែពីការទប់ជ្រែងទប់ហើយនឹងការរុញឡើងលើមានតែធ្លាក់ចុះក្រោមខ្ញុំយល់ការប្រៀបធៀបទេថ្មដែលនៅចង្កេះភ្នំណាដែលយើងរុញប្រសិនបើយើងមិនទប់បើយើងមិនជ្រើងជើងទប់ហើយនឹងរុញឡើងលើទេមានតែធ្លាក់ចុះក្រោមធ្លាក់ឡើងលើទេមិនដែលឡើងលើទេចិត្តរបស់មនុស្សបើមិនផ្គងក្នុងកុសលទេណាក្នុងមួយថ្ងៃបើមិនផ្គងវាកាក់ក្នុងកុសលទេណាគឺមានតែធ្លាក់ទៅក្នុងអកុសលប៉ុន្តែយើងដល់ចរិតយើងនិយាយថាម៉េចហេខ្ញុំជាមនុស្សសុចរិតខ្ញុំមិនដែលពៀនគេផងខ្ញុំមិនដែលចបាច់កកណាគេផងទៅបាបស្អីអានឹងយើងនិយាយរឿងបាបធ្នាក់គ្រោះគ្រាតលំដាប់បាបបែបលោភៈបែបទោសៈហើយបំពានគេប៉ុន្តែរឿងបាបរឿងអកុសលនេះណាវាអត់តកតងថារឿងតតំពៀនគេទេការជាប់ចម្ពាក់ការវង្វេងវង្វាន់ការឃ្លានការស្រេកការប្រាថ្នាការចង់បានសេចក្តីងប់ងុយអន់នឹងសត្វទទួលចិត្តសត្វជាអកុសលក៏ហៅថាបាបដែរប៉ុន្តែជាធម្មតាទេមនុស្សមានតែអញ្ចឹងហើយគ្មានអណារួចពេលហ្នឹងទេយើងទៅចោទថាឲ្យតែអ្នកឯងមានបាបគឺដឹងតែពៀលដឹងតែអាក្រក់មិនអញ្ចឹងទេជុំមិនថាឲ្យតែណាកាត់អកុសលអានឹងហៅថាពៀលហៅថាអាក្រក់មិនអញ្ចឹងទេមនុស្សល្អដែលចាត់ទុកថាល្អជាងគេក្នុងសង្គមហ្នឹងក៏មានបាបក្នុងចិត្តដែរបើកភ្នែកឡើងក្លៀនទំនុកម្រងកាយរស់នៅមានប្តីប្រពន្ធត្រេកអរនឹងរឿងកាមគុណញុំដេកជាមួយគ្នាញុំអោបគ្នាញុំរួចចាក់កុសលចាក់រួចចាក់អកុសលទេប្រះចាក់លោភៈទេ
រស់នៅប្រចាំថ្ងៃណាទោះនេះទោះនោះឈឺដៃឈឺជើងសើមងផ្លូវចិត្តឈឺក្បាលវិលមុខក្តៅកាហាយចិត្តជួនកាលទៅចង់ធ្វើល្អសោះហ្នឹងរឿងជួយគេសោះប៉ុន្តែក្តៅកាហាយទោះបកកាយគ្នាវាមិនដែលរួចអកុសលទេជីវិតរបស់មនុស្សនោះទាំងលោកទាំងកុហកឲ្យតែផុតពីដួងកុសលចិត្តហើយធ្លាក់ទៅអកុសលហើយប៉ុន្តែសួរថាអ្នកណែមានអកុសលអញ្ចឹងឬថាអ្នកមានប្តីប្រពន្ធពេលគាត់នៅជាមួយគ្នាក៏រោមសង្វាសអញ្ចឹងសួរថាបើគាត់កើតអកុសលក្នុងផ្លូវចិត្តគាត់ជាមនុស្សខូចយ៉ាងម៉េចគាត់ជាពាលហ៎ថាម៉េចនេះគាត់នៅតែជាមនុស្សល្អប្រសិនបើគាត់មិនបានបៀតបៀនណាចាត់ទុកថាជាមនុស្សសុចរិតអញ្ចឹងណាយំអ្វីដែលអាត្មានិយាយនេះចង់និយាយថាចិត្តរបស់មនុស្សមានតែពីរទេត្រាប់ថ្ងៃនេះនិយាយស្រួលស្ដាប់ថាតែផុតតែពីបាបបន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 អញ្ចឹងណាយំវាលែងតែពួកព្រះអរហន្តពួកព្រះអរហន្តហ្នឹងលោកដូចតែយើងអញ្ចឹងលោកធ្វើការអញ្ចឹងលោកលពលលោកខ្វល់អីខ្វល់ជាងយើងពួកដូចព្រះអញ្ចឹងណាការព្រះអង្គគង់នៅព្រះអង្គខ្វល់ជាងយើងទៀតយើងជួនកាលទៅយើងគិតប្រពន្ធកូនឯងមកគ្រួសារមកកប៉ិចទៅមានពេលខ្លះក៏មកគិតរឿងសង្គមទៅយើងថាខ្ញុំខ្វល់ដល់ហើយសប្ងៃភិរិយដល់អាហ្នឹងយើងគិតទៅត្រង់ប្រទេសយើងផងដល់ពេលព្រះអត់ឯងបើកភ្នែកឡើងគិតមនុស្សមកភពលោកមិនតែមនុស្សឯងមានទាំងមារទាំងព្រំទាំងទេវតាទាំងបសັດណាសັດណាបើកភ្នែកមកគិតគេសតហើយហើយគិតអាយ៉ាចិត្តឯណាចិត្តដែលមិនប្រឡាក់ដោយបាបដោយបុណ្យមិនខ្វល់គេអញ្ចឹងលោកធ្វើការជាងយើងទៀតខ្ញុំពួកព្រះរហន្តធ្វើការជាងយើងទៀតតួយ៉ាងសម័យនៃព្រះអង្គព្រះនិព្វានមកហើយនោះសាសនារបស់ព្រះអង្គមេរៀនរបស់ព្រះអង្គចាប់ដើមត្រូវបានគេបំបត្តិណាព្រះអរហន្តចាប់ដើមរត់រកគ្នានៅលាងនៅថ្មឯណាទៅហៅគ្នាអស់អង្គណានៅថ្មនៅលាងភ្នំឥឡូវដល់ពេលនេះមិនមែនជាពេលដែលយើងមិនត្រូវខ្វល់ខ្វាយទេដល់ពេលត្រូវប្រជុំសង្គីជនាគ្នានោះសម័យមួយនោះពិខុសងរត់ពីទឹះទាំងពួងមកជុំគ្នាដើម្បីធ្វើការសង្គីជនាមាន2អង្គចូលសមាបត្តិនៅរូងភ្នំលោកអត់បានដឹងតើកណាចូលសមាបត្តិដឹងរឿងទេពួកសមាបត្តិវារលត់នៅចិត្តកាយសង្ខារត្រូវស្ងប់តពងនេះកាយនេះវិជ័យសង្ខារសម្ដីត្រូវស្ងប់ទី2ដល់ពេលចិត្តសង្ខារត្រូវស្ងប់ទី3ពួកព្រះរហន្តដែលចូលសមាបត្តិអត់ដឹងរឿងទេ7ថ្ងៃនោះបានដឹងរឿងបានត្រឡប់មកវិញដល់ពេលយ៉ាងចង់ភ្លុកទឹកភ្លុកដីផ្សាយដំណឹងប៉ុណ្ណាក៏លោកមិនដឹង2អង្គដល់ពេល2អង្គនឹងបានចូលរួមគេគេសង្កេតជានេះហើយគេដាក់ទោសលោកព្រះរហន្តដូចគ្នាណាថាអាវុសោឯង2អង្គនេះអត់បានឈឺឆ្អាលក្នុងពុទ្ធសាសនាទេមានរឿងមានរ៉ាវយករួចខ្លួនអត់មានទំនួលខុសត្រូវអញ្ចឹងត្រូវដាក់តនកម្មឲ្យធ្វើកិច្ចផ្សេងទៀតអ្វីដែលអាត្មាកំពុងនិយាយនេះចង់និយាយថាសម្បីតពួកព្រះរហន្តខ្ញុំដែលលោកគ្មានបាបគ្មានបុណ្យគ្មានការប្រាថ្នាស្អីនោះក្នុងចិត្តនោះក៏លោកនៅតែខ្វល់ខ្វាយក្នុងរឿងមានប្រយោជន៍រឿងដើម្បីគេទៀតមិនមែនដើម្បីខ្លួនលោកទេពួកខ្លួនលោកត្រៀមតែប្រិណពៀនហើយចំណែកយើងមានប្រយោជន៍ជាប់នឹងខ្លួនឯងរឿងប្រទេសរឿងជាតិរឿងសេចក្តីល្អរបស់មនុស្សសួរថាឲ្យបានផលទាំងដែលព្រះអរហន្តពួកលោកមានប្រយោជន៍ដើម្បីខ្លួនសោះមកខ្វល់ដើម្បីយើងលោកសង្គីជានេះព្រោះខ្លាចយើងឥឡូវឥឡូវវាអត់មានមេរៀនខ្ញុំយល់ទេលោកគិតតែអនាគតណាលោកខ្លាចអ្នកតទៅនោះវាអត់មានមេរៀនសម្រាប់រៀនព្រះខំសំដែងធម៌មកល្អពេកសារបាត់ត្រឹមឯងអញ្ចឹងដល់ពេលយើងរត់ខ្វែងជើងគ្នាដើម្បីខ្វល់ខ្វាយដល់យើងនេះគេខ្វល់ខ្វាយតាំងពីសម័យនោះដើម្បីយើងឥឡូវដល់ពេលយើងឥឡូវរឿងខ្លួនឯងប្រយោជន៍ខ្លួនឯងសោះសឹងតែមិនខ្វល់ខ្វាយទៀតតែអាមិនខ្វល់ខ្វាយដើម្បីគេឧទ្ធរដូចសាសដតៃថៃអញ្ចឹងគេមិនបានខ្វល់ខ្វាយដល់ខ្មែរយើងទេគេថាជាតិជាមនុស្សដូចគ្នាមិនជួយគ្នាផងតែខ្ញុំប្រទេសផ្សេងគ្នាខ្វល់ទៅអីអាណ่าហើយតែចោះនែឯងប្រទេសផ្សេងវាមិនជាប់ប្រយោជន៍អីយើងប៉ះណាយើងប្រទេសយើងប្រយោជន៍យើងសោះហ្នឹងបើមិនធ្វើដោយមនោសញ្ចេតនាទេធ្វើដោយសេចក្តីអនុគ្រោះដោយពូជសាសក៏ធ្វើព្រោះទទួលខុសត្រូវប្រយោជន៍របស់ខ្លួនដែរស៊ីចុកជុះលើផែនដីឲ្យតែនិយាយឡើងខ្ញុំមិនតាក់តោកទេរឿងសង្គមហ្នឹងអត់មានទុកទាំងស្រែកលឺជាងគេអ្នកអញ្ចឹងខ្ញុំចំណាំមើលអ្នកដែលមិនខ្វល់រឿងសង្គមដែលមិនទទួលខុសត្រូវហ្នឹងណា
ឲ្យតែមានទុកពួកនោះស្រែកលឺជាងគេបងទាំងតាដាប្រកាសអយុត្តិធម៌ណាទៅយំទៅជំទាវមានអ្នកខ្លះគេយល់កន្លែងនឹងគេមិនស្អប់គេក៏ជន់ទៅបន្ថែមទៅគេក្តៅចិត្តពេកអ្នកខ្លះទៅក៏សង្វេយទៅអ្នកខ្លះទៅក៏អាណិតទៅរឿងរបស់យើងហេតុអីបានយើងមិនរវល់ញោមបើព្រះអរហន្តពួកលោកអត់មានកិលេសផងលោកមិនរវល់រឿងយើងហើយស្អប់ឲ្យយើងនៅមានកិលេសពេញបន្ទុកប្រាថ្នាពេញបន្ទុកប្រពន្ធកូនចង់បានលុយឡានម៉ូតូឡានដែនដីស្រួលចង់បានចង់បានយកពេញបន្ទុកវាទៅជាចិញ្ចឹមចិត្តថាត្រូវរវល់ទេរឿងយ៉ាងចឹងនេះមិនមិនដូចគួរអសណោតតិចគួរស្អប់តិចគួរខ្នាញ់តិចគួរសំពងតិចមិនដឹងរឿងចឹងអាត្មាមិននិយាយវែងឆ្ងាយទេឥឡូវត្រឡប់មកវិញចង់និយាយពីការខ្វល់ខ្វាយរបស់ព្រះអរហន្តណាបើទោះជាលោករវល់ធ្វើអីជាងយើងក៏ដោយប៉ុន្តែជាកិរិយាចិត្តមិនប្រឡាក់ដោយបាបនឹងបនមិនមានបាបបនទេមិនកឡកទេតើចិត្តដែលមិនប្រឡាក់ដោយបាបដោយបនចង់និយាយថាម៉េចចិត្តយ៉ែចិត្តរបៀបម៉េចចង់និយាយចិត្តមានលំហទៅតាមទ្វាដូចគ្នាបើកភ្នែកមករូបមកបន្ទប់ជាមួយនឹងចាក់ខោប្រសាទចិត្តក៏តោងតិចដឹងខ្លួនឡើងសលេងមកប៉ះបន្ទប់ជាមួយប្រសាទទៅចិត្តក៏តោងកាយនេះចិត្តក៏តោងដាតចិត្តក៏តោងចំមុខក្លិនចិត្តក៏តោងប៉ុន្តែតោងបានត្រឹមតែតោងតោងហើយក៏ហីអញ្ចឹងហោទៅហើយក៏ហីដូចពេញពីងណាដូចសបុកពេញពីងណាតែមានសัตว์ណាទៅជាប់សបុកពេញពីងវិញពីងអាសัตว์ពេញពីងរត់វត្តទៅនោះហើយចិត្តណាឆ្វេងឆ្វេងស្នាមស្នាមឲ្យតែមានញាក់ទៅតាណាទៅទទួលតាហ្នឹងប៉ុន្តែពេញពីងរបៀបព្រះអរហន្តនេះទៅហើយគ្រាន់តែទៅតោងអត់មានធ្វើអីទេចំណាយយើងទៅចាប់ហើយខំទាញចូលទៀតពីខុសគ្នាចង់និយាយថាចិត្តរបស់ពួកព្រះអរហន្តដូចទឹកសឡដូចទឹកសឡដែលវាអត់មានគ្រឿងអញ្ចឹងចាក់ទៅលើឆ្នាំងទៅដុតទៅទេអញ្ចឹងវាអត់មានរសជាតិអីសោះឬដូចជាទឹកថ្នាំដែលទឹកធម្មតាដែលយើងយកទៅបាចទៅគោះវាជាជាងវាអត់ចេញរូបអីណាទឹកនឹងវាចាប់កដាស់ដែរដល់ពេលយើងយកទឹកជ្រលក់ស្វើនឹងជក់យើងយកជក់នឹងទៅជ្រលក់ទឹកហើយយើងយកទៅចុចជាងចុចកដាស់ទៅអាតួនីតិរបស់ទឹកនឹងវាចាប់កដាស់ដូចគ្នាអត់តដាក់ទៅវាជ្រាបវាចាប់កដាស់នឹងវាសាយវារិចទឹកមកតណោដាក់ទៅវាទៅជារំពងធំវាជ្រាបពេលណាដែលយើងដាក់ថ្នាំពណ៌ទៅជាមួយមានខ្មៅមានសមានលឿងមានអីកោទៅជាមួយទឹកហ្នឹងយកទៅចុចទៅលើកដាស់ហ្នឹងក៏វាជ្រាបយ៉ាងដែរទូនីតិរបស់ទឹកវាអត់ដឹងរឿងទេវាអត់ដាច់សម្ដែងពណ៌ឲ្យទេវាដឹងតែធ្វើទូនីតិគឺអញគឺចាប់កដាស់តោងកដាស់ហ្នឹងឲ្យជាប់វាពឹងរិចទូនីតិរបស់ទឹកតែប៉ុណ្ណឹងដល់ពេលទូនីតិរបស់ថ្នាំពណ៌វាសម្ដែងចេញជាអីវាសម្ដែងចេញជាសជាខ្មៅជារុកគួរស្រឡាញ់គួរស្អប់អីយ៉ាងម៉េចអ្នកមើលក៏មើលដឹងដោយសារទូថ្នាំពណ៌ដូចគ្នាពូព្រះរហន្តលោកមិនទាន់ប្រេកនៅពេលលោកនៅរស់ណាណាណាហៅក៏លោកលើដែរអញ្ចឹងហៅលើណាណាវាយណាណាក្តិចឯងលោកដឹងប្រសិនបើការប៉ះផ្ទុំនឹងខ្លាំងលោកសោយវេទនាបែបខ្លាំងដែរអញ្ចឹងណាប្រសិនបើការប៉ះផ្ទុំនឹងតិចទេលោកចិត្តសោយវេទនានឹងក៏វាតិចយ៉ាងតាមនឹងទៅដឹងក្តិចដឹងវាយដឹងតបដឹងធាក់ដឹងទុនដឹងរឹងដឹងអីទាំងអស់ដូចតែយើងអញ្ចឹងប៉ុន្តែពួកចេតសឹកដែលជាតួបាបតួបនស្រឡាញ់ស្អប់ច្នៃឈ្នានេះប្រាថ្នាទាញចូលស្អីស្អីរបៀបហ្នឹងឡើយមានហើយព្រោះពួកហ្នឹងវាអាចហូរចេញមកបានវាមានអវិជ្ជាជាមេហើយវិជ្ជាដូចជាមេវាជាមេគេក្នុងការបង្កើតពួកហ្នឹងដល់ពេលអវិជ្ជាហ្នឹងត្រូវបានរំលត់ដោយបញ្ញាទៅវាដាច់ពូជទៅបាត់ទៅវាឡើងមានអាហ្នឹងហូរមកជាមួយវានៅសល់ត្រឹមតែចិត្តហើយនឹងពួកចេតសឹកដែលត្រឹមតែជាឧបករណ៍សញ្ញាភាសៈវេទនាចេតនាឯកកតាជីវិតិនត្រីមនសការពួកនឹងនៅមានការចាំនៅមានការទាញចូលនៅមានការត្រេះរិះជាមួយចិត្តពួកនឹងនៅមានប៉ុន្តែស្រឡាញ់សពលែងមានហើយអញ្ចឹងណា
អាហ្នឹងគេហៅថាកិរិយាចិត្តចិត្តរបស់ពួកព្រះអរហន្តឧបមាដូចទឹកថ្នាំពណ៌ដែលគេបន្សុទ្ធយកថ្នាំពណ៌ចេញទៅហើយអញ្ចឹងណាវានៅសល់ត្រឹមតែទឹកចំណែកចិត្តរបស់ពួកយើងយើងនេះជាចិត្តរបស់យើងនេះជាចិត្តដែលឧបមាដូចជាទឹកដែលលាយថ្នាំពណ៌យ៉ាងច្បល់ចូលគ្នាហ្នឹងទៅចុចចំតាចេញរូបម្ដងសម្ដងខ្មៅពិបាកទទួលយកខ្លះទទួលយកស្រួលទទួលយកខ្លះនិយាយត្រឡប់មកវិញថារស់នៅប្រចាំថ្ងៃនេះខ្ញុំបើមិនកោងចិត្តទៅក្នុងកុសលគឺធ្លាក់ត្រូវអកុសលហើយគ្រាន់ថាប្រភេទអកុសលពួកខ្លះដែលកើតឡើងហើយវាមានកម្លាំងរុញយើងឲ្យទៅធ្វើបំពេញដល់គេចង់បានប្រពន្ធគេប្រពន្ធខ្លួនឯងត្រេកអរទេឲ្យទៅឃើញប្រពន្ធគេនឹងដល់ទៅឆ្ងាញ់ឲ្យទៅឃើញរបស់គេដឹងទៅពីត្រេកអររបស់ខ្លួនឯងត្រេកអររួចតាំងទៅដល់រឿងគេហ่ะដូចត្រីឬអីដែលគាត់រកស៊ីទុច្ចរិតអញ្ចឹងតាមពិតទៅគាត់ច្រាស់អស់ទេបើតាមតលុយរបស់គាត់នោះញោមមេតមន្ត្រីគឺញោមស៊ីបាយម្ដងញុកមាត់ម្ដងតាមលព្រានោះដែលញុកមាត់ឯណាពីលព្រាមាត់ដូចតែគ្នាកាពះរបស់មន្ត្រីកាពះរបស់រាជធម្មតានោះក៏វាតែប្រប៉ុណ្្នឹងដូចតែគ្នាហ្នឹងបាយមួយចានពីរចានជុះទៅដូចតែគ្នាផឹកទៅដូចតែគ្នាវាដែរមានប្រមាណបើទោះជាកើអ្នកមានប្រប៉ុណ្ណាក៏វាម្ដងតាមតដបតាវាមិនដែរណាពាក់កៅម្ដងពីរពីរជាន់ឯងវាមិនដែរទេវាមិនមែនពាក់ម្ដង10បន្លាស់ឯណាផ្ទះពូទៅស្កំស្កាយប្រប៉ុណ្ណាប៉ុន្តែពេលយើងផ្ដួលខ្លួនដេកទៅក៏មកខ្នងមកខ្នងមិនចឹងបើទោះញោមសាងផ្ទះប៉ុណ្ណាដែរប៉ុន្តែញោមផ្ដួលខ្លួនដេកញោមដេកទៅមកខ្នងប្រហែលជាមួយកន្លះម៉ែត្រខ្នងយើងណាតាំងពីចកេះដល់ក្បាលប្រហែលកន្លះម៉ែត្រតែប្រប៉ុណ្ណោះអានាលទៅលើពូប្រប៉ុណ្ណាក៏វាតែប្រប៉ុណ្ណោះអ្នកក្រដេកកទេលដេកលើអានាបស័យក៏វាតែប្រប៉ុណ្ណោះវាមានខុសគ្នាឯណាប៉ុន្តែអ្វីដែលវាប្លែកគ្នានឹងមនុស្សវាមានអាតួប្រាថ្នាមិនហ្នឹងតែវាមិនឆ្អែតហ្នឹងបាបអកុសលខ្លះពេលរៀបកើតវារុញឲ្យយើងទៅធ្វើបាបដោយការពៀនគេតែម្ដងយើងហៅបុគ្គលប្រភេទពួកហ្នឹងថាពួកមនុស្សពាលមនុស្សទុច្ចរិតមនុស្សអាក្រក់មនុស្សខូចប៉ុន្តែបែបមនុស្សដែលប្រកាន់ភាពត្រឹមត្រូវណាគាត់នៅមានការប្រាថ្នាដែរគាត់នៅឆ្ងាញ់នៅចង់នៅឃ្លាននៅខឹងនៅវែងនៅមួម៉ៅនៅរីមាយគាត់នៅត្រេកត្រអាលនឹងប្រពន្ធកូនគាត់គាត់នៅត្រូវការមហូបឆ្ងាញ់ឆ្ងាញ់អាឡៃណាឆ្ងាញ់ក៏ជាប់ចិត្តឡៃនឹងប៉ះនឹងហៅថាបុគ្គលភេទពូនឹងហៅថាពាលទេហៅថាពាលហៅថាទុច្ចរិតហៅថាមនុស្សខុសយើងអត់ហៅអញ្ចឹងទេបើយើងទៅហៅមនុស្សឲ្យតែមានអកុសលនឹងចិត្តទីពាលមកផែនដីនឹងពាលទាំងអស់ដកតែព្រះរហន្តចេញមកផែនដីនឹងពាលទាំងអស់រាប់តាំងពីសោតាឡើងក៏នៅមានចិត្តបែបហ្នឹងសកលទាក៏នៅមានចិត្តបែបហ្នឹងអាណាគេនៅមានភវរិយៈມັນតន់រួចខ្លួនទៀតបើយើងឲ្យតែកាន់យកកលៃនឹងឲ្យតែនៅមានកលៃដឹងតពៀលពៀលទាំងអស់វាតែព្រះអរហន្តអត់អញ្ចឹងទេអញ្ចឹងហ្នឹងយំយើងនិយាយថាពួកមនុស្សដែលមិនប្រកាន់សុចរិតទេចាប់ផ្ដើមបំពេញគេយើងហៅពៀលហើយតែមនុស្សរស់នៅបើទោះជាចង់ឆ្ងាញ់ចង់ស្រួលចង់សំណុកប៉ុណ្ណាក៏ដោយមិនបំពេញគេទេយើងមិនហៅថាពៀលទេអញ្ចឹងហ្នឹងយំអាហ្នឹងភាសាយើងប្រើស្រួលស្ដាប់ម៉ាចង់និយាយថាការរស់នៅជាមនុស្សឥឡូវយើងមានបាបហើយនឹងបន់ទៅជាមួយអាតួបាបតួបន់នេះណាដែលវាកើតក្នុងគណៈចិត្តហ្នឹងប្រពុតឲ្យភាសាប្រពុតដាក់ភាសាមួយហ្នឹងឲ្យឈ្មោះថាតួសង្ខារមានភាសាមួយក្នុងអភិធម្មហ្នឹងគេដាក់ឈ្មោះថាតួសង្ខារសនឹងងើជើងខដាក់ស្អាតនឹងរកអាតួសង្ពាក្យថាសង្ខារហ្នឹងផ្សេងសង្កតៈផ្សេងញោមសង្កតៈសសងើនឹងខនឹងតសង្កតៈហើយពាក្យថាសង្កតៈធម៌នេះមានន័យថាម៉េចអត់និយាយទេវាឆ្ងាយពេក
និយាយតែពាក្យថាសង្ខារៈសនឹងងើជើងខដាក់ស្អាតឯរៀនបាលីផៃយល់ឡើយហ្នឹងពាក្យថាសង្ខានេះខ្ញុំតើសង្ខាជាស្អីបញ្ជាក់សិនសង្ខាមិញគឺអាបាបបន់នេះខ្ញុំខឹងគេនឹងតួសង្ខាខ្ញុំចង់ជួយគេណាអានោះហៅតួសង្ខាអាមិញហ្នឹងណាអាពីមិញអាសអាខ្មៅហ្នឹងហៅថាតួសង្ខាពាក្យថាសង្ខាហ្នឹងប្រែថាធម្មជាតិដែលធ្វើតួនីតិសាងតួនីតិតាក់តែងអាមិញនេះណាអាបាបហើយនឹងបន់ហ្នឹងហៅថាតួសង្ខាហើយអាហ្នឹងជាតួតាក់តែងតើតាក់តែងស្អីតតតែងស្អីកុំតន់និយាយពីរឿងថាអឺយើងកុំតន់បានកុំតន់គិតថាវាតតែងស្អីប៉ុន្តែក្នុងទីនេះឲ្យតែញោមយល់បានឲ្យតែញោមយល់ពាក្យហ្នឹងសិនថាពាក្យថាសង្ខាគឺជាឈ្មោះនៃធម្មជាតិបាបនិងបុណ្យជាឈ្មោះនៃបាបនិងបុណ្យដែលបាបនិងបុណ្យនឹងធ្វើទូនិតិតតែងហើយចាំអាត្មានិយាយពីរឿងតតែងស្អីសាងស្អីអញ្ចឹងណាឲ្យញោមបានស្ដាប់យើងរស់នៅសប្ដងថ្ងៃនេះមានតួសង្ខានៅក្នុងភាសាអភិធម្មប្រសាមពុទ្ធព្រះអង្គបានសំដែងនៅគោលគេហៅថាបដិចសមុប្បាទណាឥឡូវអាត្មាសូមបន្តិចញោមស្ដាប់ហើយវាជាបច្ចយាសង្ខារាមានសង្ខាព្រោះមានអវិជ្ជាសង្ខារបច្ចយាវិញ្ញាណណាំងវិញ្ញាណកើតមានព្រោះសង្ខាវិញ្ញាណបច្ចយានាមរូបាំងនាមនិងរូបកើតមានព្រោះវិញ្ញាណនាមរូបបច្ចយាសលាយតនាំងអាយតនៈទាំង12កើតមានព្រោះនាមនិងរូបសលាយតនៈបច្ចយាផាសោការប៉ះផ្ទប់កើតមានព្រោះមានអាយតនៈខាងក្នុងខាងក្រៅផាសបច្ចយាវេទនាតើមានការប៉ះផ្ទប់ហើយមានលំហូរចិត្តសោយរមហើយមានវេទនាហើយវេទនាបច្ចយាតណ្ហាតែមានវេទនាហើយគឺមានតណ្ហាតែចិត្តហូរទៅមានការតោងចូលហ្នឹងនិយាយប្រធុជនណាអត់និយាយព្រះអរហន្តព្រះអរហន្តអត់មានតែហ្នឹងទេព្រះអរហន្តបាក់រួចហើយមានការលំហូរចិត្តទៅយ៉ាងដែរមានវេទនាយ៉ាងដែរប៉ុន្តែតណ្ហាអត់មានទេខុសគ្នាណាដល់ពេលយើងវេទនាបច្ចយាតណ្ហាតែមានចិត្តហូរទៅកាន់អារម្មណ៍តោងអារម្មណ៍ហើយមានការទាញចូលមានតណ្ហាតណ្ហាបច្ចយាបាទានណាំងឧបាទានការប្រកាន់ខ្ជាប់ការសម្គាល់ដោយភាពល្ងឹតល្ងងថាជាតួសត្វតួបុគ្គលជាដុំកំភួនជាតួស្អីមួយជាវត្ថុធាតុការសម្គាល់បែបនឹងកើតមានព្រោះមានតណ្ហាឧបាទានបច្ចយាភវោហើយតែមានឧបាទានហើយមានភពហើយភវបច្ចយាជាតិមានភពមានការកើតជាតិបច្ចយាចរិយមរណងតែមានជាតិកំណើតហើយចរិយការចាស់ជាធិការឈឺថ្កាត់មរណៈស្ដីស្លាប់ក៏កើតមានវាអញ្ចឹងខ្ញុំយល់ទេដល់ពេលកំណើតមនុស្សដែលកើតមកហើយនឹងវាមិនទាន់ផុតចាស់អវិជ្ជាអញ្ចឹងវានៅមានអវិជ្ជានៅក្នុងកំណើតមនុស្សដែលមានជាតិចរិយជាធិមរណៈនឹងថែមទៀតវាអញ្ចឹងឯណាខ្ញុំដល់ពេលអញ្ចឹងអាត្មាចង់និយាយញោមបានស្ដាប់តទៅទៀតថាដល់ពេលមនុស្សដែលកើតមកហើយមានជាតិជារៀបជាធិមរណៈមកអញ្ចឹង
អវិជ្ជាដែលវាមិនទាន់វាមិនទាន់អស់ទៅពីមនុស្សវានៅក្នុងនឹងទៀតវានៅក្នុងកំណើតមនុស្សនឹងទៀតហើយវាវិលជុំអញ្ចឹងខ្ញុំយល់ទេវាវិលត្រឡប់តលិនត្រឡប់តលិនជុំគ្នាអញ្ចឹងទៀតឥឡូវកុំនិយាយវែងឆ្ងាយព្រោះវាវែងពេកមិនបាននិយាយទាំង12នឹងទេអាត្មាចង់និយាយអំពីរឿងថាតួសង្ខារដែលជាបាបជាបុណ្យមិននេះដែលយើងសូត្រដល់បាលីមួយថាសង្ខារបច្ចយាវិញ្ញាណណាណាបាទខ្ញុំរស់នៅក្នុងពេលឥឡូវខ្ញុំធ្វើអក្រក់អញ្ចឹងហៅថាតួសង្ខារជាបាបឬតួសង្ខារជាអកុសលបើខ្ញុំធ្វើល្អចេតនាល្អតួសង្ខារជាបុណ្យឬតួសង្ខារជាកុសលសហើយនឹងខ្មៅមែនទេដល់ពេលយើងដួលព្រុសទៅឥឡូវនិយាយពីរឿងយើងងាប់ទៅនិយាយសម្រាប់ទៅពេលយើងងាប់ទៅសូន្យងាប់ទៅបែកអស់លែងស្អីដែលហៅថាសូន្យសូន្យត្រង់ណាវិញត្រង់ថារូបកាយនេះសូន្យចិត្តវិញ្ញាណកាដឹងលើទាំងប្រមាណសូន្យបាបបុណ្យទាំងប្រមាណដែលមានក្នុងគណៈគណៈហ្នឹងក៏សូន្យអស់ទៅសូន្យណាអ្នកស្លាប់ទៅដែលហៅថាសូន្យគឺសូន្យអញ្ចឹងសូន្យដោយភាពជាក់ស្ដែងគឺសូន្យអញ្ចឹងប៉ុន្តែអាតួសង្ខារជាបាបជាបុណ្យមិននេះដែលយើងរស់នៅនឹងវាមានមិនហ្នឹងណាអាទាំងអស់ហ្នឹងវាមានអត្តពលវិជាអត្តពលក្នុងការបង្កើតនៅវិញ្ញាណតាមគោលដែលប្រពន្ធសម្ដែងថាសង្ខារបច្ចយាវិញ្ញាណណាំងខ្ញុំបានស្ដាប់ឯងមិញសង្ខារបច្ចយាវិញ្ញាណណាំងនៅពេលដែលស្ត្រីនិងបុរសនៅជាមួយគ្នាឈាមរបស់អ្នកទាំងពីរឥឡូវយើងនិយាយពីបច្ចុប្បន្នណាពេលដែលស្ត្រីបុរសនៅជាមួយគ្នាឈាមរបស់អ្នកទាំងពីរអាស្រ័យចូលគ្នានៅក្នុងនោះមានស្អីខ្លះនៅក្នុងនោះមានឧតុមានឧតុមានក្តៅមានត្រជាក់មានសារធាតុគឺអាហារទៀតមានឧតុខ្ញុំចាំមើលគ្រឿងផ្គុំរបស់វាណាមានឧតុមានអាហារស្អីទៅជាអាហារគឺសារជាតិចិញ្ចឹមដែរនៅក្នុងក្របឈាមយើងស៊ីបាយស៊ីទឹកទៅមិនចឹងនៅក្នុងក្របឈាមវាមានអានឹងមានទាំងអបោធាតធាតទឹកនៅក្នុងនោះផងដល់ពេលទាំងអស់នឹងបោកបញ្ចូលគ្នាបោកជាមួយនឹងស្អីទៀតបោកជាមួយនឹងតួសង្ខារជាបាបជាបុណ្យពីមុនដែលវាជាអត្តពលអាតួសង្ខារជាបាបជាបុណ្យពីមុនវាក៏ជាចំណែកចូលរួមក្នុងការបង្កើតវិញ្ញាណខ្ញុំយល់ទេឧបមាស្ដាប់ឧបមាថាដូចឈើពីរយ៉ាងមានឈើញីឈើឈ្មោលដែលយើងគួតណាវាមានឈើញីឈើឈ្មោលដែលយើងគួតបញ្ចូលគ្នាមិនមែនមានត្រឹមតែឈើញីឈើឈ្មោលទេដើម្បីបង្កើតភ្លើងនៅក្នុងនោះវាមានប្រឆេះវាមានខ្សែរួតវាមានកម្លាំងរបស់មនុស្សស្រីប្រុសកម្លាំងរបស់មនុស្សអ្នកគួតនឹងផងកម្លាំងរបស់ខ្សែគួតនឹងផងកម្លាំងរបស់ឈើទាំងពីរដែលវាចូលរួមគ្នានឹងផងដោយអំណាចនៃប្រឆេះនឹងផងទីបំផុតទៅមានតួភ្លើងមួយកាត់ឡើងនៅទៅនឹងតែម្ដងខ្ញុំតាមទាន់ណាបើក៏មានឈើញីឈើឈ្មោលបើក៏មានប្រឆេះបើក៏មានខ្សែរួតបើក៏មានកម្លាំងរបស់មនុស្សសួរថាភ្លើងនឹងអាចកើតបានទេអត់បានទេហើយសួរថាបើមានតែមួយបើមានតែចំណែកស្អីមួយតើតួភ្លើងនឹងនៅទៅណាវិញតើតួភ្លើងនៅក្នុងចំណែកតែមួយមួយហ្នឹងនៅឈើញីនៅឈើឈ្មោលឬនៅប្រឆេះឬនៅខ្សែរួតអត់ទេតើតើពួកនឹងសហការគ្នាបានភ្លើងមានទេធម្មជាតិនឹងវាអញ្ចឹងដូចគ្នាបើមានតែឈាមរបស់ស្រីប្រុសមានតែបាយមានតែទឹកមានតែឧតុប៉ុន្តែតួបាបតួបនរបស់សត្វពីមុនអត់មានទេតួតាតួសង្ខតួវិញ្ញាណមានអត់អាចកើតបានទេអត់បានទេតែដល់ពេលធរទាំងអស់នឹងសហការគ្នាតួវិញ្ញាណនឹងកើតហើយបើតួវិញ្ញាណហើយបើតួវិញ្ញាណនេះណាកើតមានព្រោះអាស្រ័យឥទ្ធិពលរបស់បាបហើយនឹងបនអញ្ចឹង
សួរថាវាមានលក្ខណៈតែមួយឬក៏មានពីរលក្ខណៈគឺមានពីរលក្ខណៈចង់និយាយថាវាខ្មៅហើយនឹងសទៅតាមបាបនឹងបុណ្យដែលជាពុយរបស់វាខ្ញុំយល់ទេវានឹងខ្មៅនឹងសអាក្រក់ល្អទៅតាមពុយបាបពុយបុណ្យពុយសង្ខាររបស់វាអាត្រង់កន្លែងហ្នឹងហេតុបាននិយាយអញ្ចឹងចង់និយាយថាមនុស្សពួកខ្លះខ្ញុំកើតមកកើតមកអត់ស្រួលទេគ្រាន់តែកើតមកភាពហ្នឹងភាពក្រជាប់មកជាមួយហ្មងកើតចំតកូលអារោបាយស៊ីមិនបានបើសិនបាទសត្វទាំងឡាយក៏មានកម្មចាត់ចែងចូលទៅមិនកើតតកូលស្ដាច់ទាំងអស់គ្នាទៅកើតរកកូនសិទ្ធិខាប់បដៃអស់ទៅហើយចុះគេកើតមកហ្នឹងក៏មានលុយឡានម៉ែអើគេមានលុយរាប់រៀលផ្ដល់ឲ្យគ្រាន់បើកភ្នែកមកភ្លាមហ្នឹងគេធ្វើបនខួរកំណើតឲ្យគេមានលុយរាប់លានដុល្លារទុកឲ្យកូនគេចុះឯងមិនទៅតំណងមិនក៏កើតឡើងបើកភ្នែកមកឃើញដបូលផ្ទះភ្លុះអញ្ចឹងភាពក្ររបស់អ្នកឯងហ្នឹងណាកុំបន្ទោសណាណាមកចំណាយធំគឺកើតចេញពីតួបាបតួបនដែលអ្នកឯងបានសាងអ្នកឯងសាងតែក្រក់បានជាកើតមកនឹងវាក្រមិនមែនតែមួយហ្នឹងទេណាមែនតែបដោតទៅលើរឿងនឹងមួយទេមានហេតុផលច្រើនទៀតប៉ុន្តែនិយាយមួយសិនភាពក្រទី1កើតចេញអំពីតួសង្ខារជាបាបដែលបុគ្គលបានសាងហើយភាពក្រជាប់ពីកំណើតកើតមកមិនអាយក្រហើយតែក្រហើយគ្មានណាគេរាប់អានតអ្នកតំណងអត់មានក្រជាហេតុនាំអត់លុយរៀនក្រជាហេតុនាំឲ្យសុខភាពមិនល្អក្រជាហេតុឲ្យនាំឲ្យរកខុសរកត្រូវឃើញក្រជាហេតុនាំឲ្យគេរត់ទៅធ្វើបាបថែមទៀតក្រជាហេតុនាំឲ្យរត់ទៅអត់មានឱកាសក្នុងការអភិវឌ្ឍខ្លួនក្រនាំឲ្យហេតុរត់ទៅកើតរោគហើយកើតរោគរត់ទៅក្រទៀតឃើញវាជាប់នេះដល់ពេលអញ្ចឹងភាពក្រីក្រដែលយើងកើតហ្នឹងខ្ញុំយើងមុនបន្ទោសនឹងណាយើងមើលសិនតើវាមានប្រភពពីណាខ្លះហ្នឹងមកតែពីគេឬមកពីពុទ្ធសាសនាឬមកពីព្រះមកពីណាអីហ្នឹងដបងដៃត្រូវពិនិត្យមើលឡើងហ្នឹងមនុស្សមិនដូចគ្នាទេកើតមកមានក្រមានហ្នឹងមួយចំណែកនឹងប្រភពក្រណាខ្ញុំអ្នកក្រត្រូវគិតដល់ឡើងហ្នឹងអាត្មានិយាយឡើងហ្នឹងឲ្យស្ដាប់ឲ្យញោមបានពិចារណាមិនមែនទេលើដូចគុណនិយាយថ្ងៃមុនថាក្រមកពីបាបកម្មអញ្ចឹងអញ្ចឹងគ្មានសង្ឃឹមមានទេខ្ញុំគ្មានសង្ឃឹមត្រូវមានវិញទេមិនធ្វើអីទេបើកម្មវាចាត់ចែងមកអញ្ចឹងហើយដេកដួលតាំងនឹងក្រហ្នឹងទៅអត់អញ្ចឹងទេនេះគ្រាន់ឲ្យនិយាយយល់ថាវាមកពីណាមិនមែននិយាយអញ្ចឹងថាដេកដួលនៅឡើយហ្នឹងមិនមែនអញ្ចឹងទេណាចំណុចទី1ស្មាជុំនិយាយក្រមកប្រភេទគឺជាប់ពីកណើតគឺអញ្ចឹងដល់ពេលក្រប្រភេទទី2ថាការចែងពីអីថាកើតចេញអំពីភាពល្ងងខ្លៅហើយភាពល្ងងខ្លៅហ្នឹងអាចមកពីណាទៀតថាមកពីពុយកណើតយើងវាខ្មៅទៀតវាជាប់នេះទៀតកើតមកក្រអញ្ចឹងហើយល្ងងទៀតហើយដល់ពេលអាភាពល្ងងនេះនាំឲ្យមានខ្ជិលអញ្ចឹងល្ងងនិងខ្ជិលជាប្រភពនៃក្រអាកន្លែងហ្នឹងញោមលំមុំយល់បានហើយបាច់ស្មាបយល់ទេល្ងងអត់ចេះហើយខ្ជិលទៀតដល់ពេលខ្ជិលមិនធ្វើការរកស៊ីបើទោះជាកាត់ភាពខ្ជិលបានចង់រកស៊ីប៉ុន្តែល្ងងរៀនក៏មិនរៀនចង់ធ្វើការងារអីក៏គ្មានសិល្បៈអញ្ចឹងមិនក្រទៀតមិនឃើញពលរដ្ឋខ្មែរយើងគាត់រួចខ្លួនចេញពីសង្គ្រាមមកអ្នកខ្លះជាអសហ្នឹងហើយសួរគាត់ទៅធ្វើការអីក៏ទៅអភិវឌ្ឍខ្លួនយ៉ាងម៉េចឲ្យមានក្រៅទៅធ្វើស្រែឡើងថ្នោតសួរទៅធ្វើស្អីដល់ពេលមនុស្សសពថ្ងៃគេប្រជែងគ្នានោះគេមិនធ្វើស្រែឡើងថ្នោតផងគេប្រើគោះក្បាលគេខ្លាំងដល់ពេលគាត់នៅតែឡើងថ្នោតនៅតែធ្វើស្រែសួរគាត់មានពីណាតែគាត់អាចប្រជែងគេមានបានអត់អត់ទេហើយទៅវត្តរងថ្ងៃសពះទៅវត្តរងថ្ងៃព្រះអង្គជួយផងពុទ្ធពធព្រះសង្ឃជួយផងមកវិញក៏ធ្វើតែស្រែឡើងតែថ្នោតអញ្ចឹងណាប៉ះកងលុលះអីចឹងទៅមួយចំណេះមានតែប៉ុណ្្នឹងហើយទៅវត្តទេខ្ញុំចូលវត្ត10 20ឆ្នាំអីក៏មិនមានសោះអញ្ចឹងណោះ
ពពុទ្ធថាធ្វើបន់នាំមកនឹងក្តីសុខចម្រើនដោយទ្រពលើតែលោកឲ្យពលើតែអាចារ្យពមិនក៏មិនមានវាតកតងអីរឿងទៅវត្តនោះបាទញោមគ្មានចំណេះផងនេះខ្ញុំទៅបច្ច័យជាមួយគេមិនមានបើមនុស្សសពថ្ងៃគេរស់គេបច្ច័យនេះទាំងអត់អញ្ចឹងមុខជាក្រទៀតហើយមុខជាក្រទៀតហើយក្រទៀតណាយើងក្រប្រភពទី2អាត្មាមិនបញ្យល់ច្រើនទេកន្លែងហ្នឹងអ្នកដែលក្រហ្នឹងប្រកាសជាដឹងហ្នឹងកើតចេញពីក្តីខ្ជិលច្អោហើយនឹងកើតចេញអំពីភាពល្ងងបើសិនបើយើងចង់បំបត្តិកុំបន្ទោសព្រះចាប់ផ្ដើមរៀនទៅកាលណាចេះដឹងទៅអាចជួយកាត់បន្ថយក្តីខ្ជិលច្អោកាលណាមានចំណេះចំណាញទៅរកស៊ីបច្ច័យមួយគេទៅយើងមានបានណាអញ្ចឹងណាចូលវត្តឬមិនចូលវត្តក៏ដឹងថាមានបានដែរតើតើមេរៀនព្រះដែរអត់ទៀតឆាតែបានថាមិនតើតើមេរៀនព្រះព្រោះមានមេរៀនព្រះកន្លែងណាដែលនិយាយឲ្យមនុស្សល្ងងឲ្យមនុស្សខ្ជិលខ្ញុំត្រូវមើលតើមានមតស័យមតសងឯណាមកចម្រៀកមកបយោឃ្លាណាដែលយើងអានទៅហើយហ្នឹងគិតអានទៅហើយហ្នឹងយើងចាប់បានថាមកពីតណ្ដឹងប្រពន្ធនិយាយធ្វើអញខ្ជិលហើយនឹងឲ្យអញល្ងងមានទេខ្ញុំអត់មានទេណាអ្នកដែលតើអង្គុយចោទថាក្រនឹងការទេញពុទ្ធសាសនាត្រូវយកសំអាងមកតើខ្លួនឯងបានទៅឃើញមេរៀនព្រះកន្លែងណាដែលបង្រៀនឲ្យអ្នកខ្ជិលហើយនឹងឲ្យអ្នកល្ងងយើងត្រូវប្រាប់គេផងរកបានទេខ្ញុំរកបានទេហើយតែដឹងថារកមិនបានហើយនៅតែនិយាយមនុស្សខូចហើយតែដឹងថាអត់មានទេហើយនៅតែនិយាយអញ្ចឹងអានឹងចេតនាក្រអស់ប្រកបតែចង់កាច់មូលព្រះចង់ឲ្យអ្នកស្រុកនឹងស្អប់ខ្ពើមស្អីស្អីពុទ្ធសាសនាក្នុងខានបងវាយទៅក្នុងរឿងអីផ្សេងហ្នឹងនឹងខូចហើយចុះបរមឃើញផងមិននៅតែនិយាយអញ្ចឹងអាត្មាលឺអ្នកនិយាយនោះប្រសិនបើអ្នកល្ងងមិនរៀនមិនសូវអ្នកជន់បត់អីគ្នាជាអថាតាមគ្នាមិនអីជន់ការគ្រូជន់ការសាស្ត្រាចារ្យជន់ការលោកទៀតផងជន់ការដល់ណាដល់ណីហើយនៅតែនិយាយអញ្ចឹងនៅតែនិយាយដដែលតែមកវិការពុទ្ធសាសនាហ្នឹងហើយជន់ការទៅមេបកនយោបាយផងនិយាយអញ្ចឹងអញ្ចឹងហើយមិនល្ងងអីយ៉ាងនោះឥឡូវយើងទៅអាងមកយើងទៅលើកសំអាងមកតើមានកន្លែងណាវិញអត់មានទេខ្ញុំអត់មានទេក្រប្រភពទី3ប្រភពទី3នៃការក្រទី2ជុំໃຫយណាប្រភពទី3នៃការក្រកើតចេញពីអីថាកើតចេញអំពីទិដ្ឋិវិបត្តិយ៉ាងម៉េចយើងជាមនុស្សដែលល្ងងដែលខ្ជិលអាភិបល្ងងភិបខ្ជិលជាដើមហ្នឹងវាសន្សំឲ្យយើងសេពគប់មនុស្សខុសសេពគប់មនុស្សខុសរៀនមិនត្រឹមមិនត្រូវយូរយូរខ្លាចជាបុគ្គលពាលខ្លាចជាបុគ្គលពាលបើទោះបីជាមានទ្រព្យក៏ដោយបើទោះបីជាអ្នកឯងមានទ្រព្យក៏ដោយកុំនិយាយថាអ្នកឯងក្របើទោះបីអ្នកឯងមានទ្រព្យក៏ដោយអ្នកឯងប្រព្រឹត្តក្នុងលបែងលេងទៅកាស៊ីណូមានលុយរាប់រៀនដុល្លាររកស៊ីពីទុច្ចរិតគេងបបាញ់ដីធ្លីគេទៅចូលទៅកាស៊ីណូហ្នឹងទៅកាស៊ីណូទៅកាស៊ីណូបរទេសគេធ្វើដើម្បីយកលុយអ្នកល្ងងកាសណូផងស្រាផងលបែងផងបៀផងដល់ពេលការសុបាយទៅក្នុងរឿងចឹងសួរថារោគស៊ីសុចរិតពីណាមុខជារោគស៊ីទុចរិតថ្ងៃណាមួយផ្លាត់ស្នៀតរសាអំណាចបានទៅប្រឈមជាមួយច្បាប់គេត្រូវរឹបអូសទ្រព្យផ្លាត់ស្នៀតទៅក៏ងាប់តែម្ដងទៅក៏មានអានឹងជាហេតុនាំឲ្យក្រដែរពីដើមមានលុយមានអីក៏កោកដីដល់ពេលទៅរោគស៊ីទុចរិតប្រឈមជាមួយច្បាប់រត់នាំឲ្យក្រគ្រោះថ្នាក់នាំឲ្យក្ររត់ពួនគ្រឿងយើងអីចឹងទៅឧទាហរណ៍ណានាំឲ្យក្រដល់ពេលទៅរកស៊ីទៅលេងលបែងកាស៊ីណូស្រីស្រាលលបែងអត់បើកិតក្រទៀតអា
ាហ្នឹងប្រភពនាំក្រមួយទៀតអាហ្នឹងគេហៅថាក្រព្រោះទិដ្ឋិវិបត្តិហ្នឹងអាត្មានិយាយសង្ខេបមិនចេះពឹសស្ដាប់ទេដល់ពេលក្រប្រភពទី4កើតចេញពីអីមិញ3ទេខ្ញុំដល់ពេលប្រភពនៃប្រភពនាំឲ្យក្រទី4កើតចេញអំពីប្រទេសសវិបត្តិដល់ពេលយើងគ្រប់គ្នាប្រទេសខ្មែរយើងយើងអូថោប្រទេសខ្មែរយើងមនុស្សម្នាក់ម្នាក់មានគុណធម៌មានណាអប់រំណាអញ្ចឹងមនុស្សថាវិបត្តិទិដ្ឋិវិបត្តិគុណធម៌អាមនុស្សខូចវាច្រើនដល់ពេលមនុស្សខូចច្រើនហ្នឹងវិបត្តិគុណធម៌វាច្រើនមនុស្សខូចទៅធ្វើការទៅប្រព្រឹត្តទៅធ្វើក្នុងសង្គមធ្វើនយោបាយណាយើងហៅថានយោបាយណាទៅចាត់ចែងប្រទេសមិននយោបាយវិបត្តិវិបត្តិនយោបាយមែនទេដល់ពេលវិបត្តិនយោបាយប្រទេសនោះបើទោះមានធនធានប៉ុណ្ណាក៏ដោយមិននាំឲ្យវិបត្តិសេដ្ឋកិច្ចសេដ្ឋកិច្ចមិនដើរពួកវិបត្តិនយោបាយហើយមិនយ៉ាងអូថោទះយើងទះណាមានប៉ុណ្ណាពុកម្ដាយឆ្លោះទៅគ្នានេះលែងរកស៊ីលែងលក់ដូរឯណាអ្នកទិញអ្នកដូរគេរត់ចោលអស់មនុស្សល្អរាល់ដែលគេជាភ្ញៀវគេមកទិញអីគេឃើញយើងឆ្លោះប្រកែកគ្នារាល់រឿងទៅគ្នាអញ្ចឹងគេឈប់មកទិញមកដូរជាមួយយើងអស់បើមានតែពួកខូចមកអែបមកអបយកប្រយោជន៍មកឆក់ដល់ពេលប្រទេសយើងមានបញ្ហាមានតែចោលមានតែពួកទុច្ចរិតមករកស៊ីមួយយើងដល់ពេលយើងមិនក្រទៀតសេដ្ឋកិច្ចធ្លាក់ចុះមិនក្រគ្រប់ទៅគ្នាយើងផងគេផងអាហ្នឹងកើតចេញពីប្រទេសស្ថាវិបត្តិនឹងប្រភពក្រមួយទៀតហើយបើខ្ញុំមិនចូលរួមដោះស្រាយរឿងប្រទេសទេនៅតែក្រអញ្ចឹងខ្ញុំសុភះព្រះទៅខ្ញុំជេរព្រះក៏ដោយខ្ញុំវល់ព្រះខ្ញុំបន់ព្រះខ្ញុំលូនមួយថ្ងៃ3ដងក៏ដោយនៅតែក្រព្រោះវាតាក់ទងប្រទេសសហវិបត្តិមិនអញ្ចឹងដល់ពេលក្រប្រភពនៃក្រទី5កើតចេញពីអីព្រោះតែប្រទេសសហវិបត្តិហ្នឹងហើយនាំមានចោលចោលក្នុងប្រទេសបានដែរសហការមួយចោលខាងក្រៅអញ្ចឹងណាចៅកូរ៉េហើយនឹងចៅក្នុងប្រទេសសហការគ្នាដល់ពេលវាសហការគ្នាវាលួចយកអាធនធានរដ្ឋអាធនធានសម្បត្តិរបស់រដ្ឋធំធំដែលសម្បត្តិរបស់រដ្ឋធំធំវាជាប្រភពនៃសម្បត្តិតូចតូចយើងរកស៊ីធូរទៅបានព្រោះមានសម្បត្តិរបស់រដ្ឋធំធំនោះវាជាគោលវាជាទីផ្សាយចេញនៅប្រយោជន៍អធិបតីរបស់ជាតិដីរដ្ឋប្រាសាទទន្លេបឹងបួរព្រៃអាកាសពន្ធដាស្អីស្អីអញ្ចឹងណាអាលួយដុំកភួនហ្នឹងអានោះជាប្រភពនៃការអភិវឌ្ឍប្រទេសវាជាប្រភពនៃប្រយោជន៍តូចតូចចុះបាននោះបាត់អស់ហើយចោលគេយកហើយចោលក្នុងចោលក្រៅទៅឯងត្រូវជើងមួយអញតាឯងក្នុងអញយកខ្លះទៅអញជួយការពារឯងអញក៏យកទៅក្រៅខ្លះទៅដល់ពេលអាប្រយោជន៍ធំធំវាបាត់អស់ទៅពួកយើងបាត់អីតាពះព្រះរៀនអភិធម្មប្រពន្ធណាក៏ដោយបាយតូចតូចទីផ្សារអីក៏បិទស្អីស្អីអញ្ចឹងទៅណាចេះតែឡើងថ្លៃតំណែងទៅរហូតទៅវាអស់ធនធានវានៅតែក្រអញ្ចឹងខ្ញុំសុភះព្រះប៉ុណ្ណាក៏នៅតែក្រអាហ្នឹងគេហៅថាក្រមកពីអីក្រកើតចេញអំពីការបៀតបៀនកើតចេញពីសង្គ្រាមរហូតដល់ការសង្គ្រាមសង្គ្រាមដដើមសេដ្ឋកិច្ចសង្គ្រាមសង្ដានណាយរហូតដល់សង្គ្រាមអាកកនឹងក្រកើតចេញពីសង្គ្រាមបើទោះព្រះមិនបានខុសណាស់ណាក៏ពីយើងប្រហែលឲ្យមានសង្គ្រាមដល់ពេលអាសេអស្ថិរភាពក្នុងសង្គមក្នុងប្រទេសរងយុតិធម៌មិនឃើញក្រហើយព្រះមានមេរៀនព្រះកន្លែងណាដែលបង្រៀនឲ្យអ្នកឯងអត់មានអស្ថិរភាពមេរៀនព្រះកន្លែងណាដែលបង្រៀនឲ្យឆ្លុះនេះអញ្ចឹងអត់មានហើយចេះមិនចេះបន្ទោសព្រះថាមកតែពីយើងនោះដល់ពេលអានឹងគេថាក្រមកអំពីមានសង្គ្រាមឬមកពីមានបរទេសបៀតបៀនអញ្ចឹងមកដល់ពេលក្របប្រភេទទៀតក្រការចេញពីអីការចេញអំពីអន្តរាយភ្លើងឆេះផ្ទះទឹកជំនន់ខ្យល់ព្យុះរំជួយដី
អាទាំងអស់ហ្នឹងប្រទេសណាក៏មានដែរខ្មែរយើងមិនសូវមានប៉ុន្តែធ្វើម៉េចអាណាមើលឃើញថាកើតចេញពីណាផងម្ដងតានេះម្ដងតានោះអញ្ចឹងដល់ពេលឧទាហរណ៍ប្រទេសយើងបើសិនមានរំជួយដីវិញយើងក៏ក្រអញ្ចឹងទឹកចំនួនម្ដងម្ដងយើងក៏ក្រភ្លើងឆេះផ្ទះម្ដងអស់500ខ្នងអញ្ចឹងរដ្ឋាភិបាលជួយបានក៏ធ្លាក់ខ្លួនក្រតាកតងអីពុទ្ធសាសនាតាកតងអីព្រះបើអន្តរាយប្រទេសណាក៏មានដែរអញ្ចឹងជប៉ុនក៏មានដែរប៉ុន្តែជប៉ុនវាខ្លាំងហ្វីលីពីនភ្នំភ្លើងច្រើនជាងគេហ្វីលីពីនខ្ញុំគាត់មើលដល់ពេលស៊ូណាមីច្រើនជាងគេជប៉ុនជួយដីចិនជប៉ុនយូនក៏មានជួយដីបើអ្នកឯងមិនត្រឹងមិនប្រឹងទប់មិនយកឈ្នះទេក្រទៅប៉ុន្តែប្រទេសគេខ្លាំងគេនៅមានទៅយើងបើសិនបើកាត់យ៉ាងវិញក៏ជាហេតុនាំឲ្យក្រហ្នឹងក្រកាត់ចេញពីអន្តរាយគ្រួសារញោមមានប្តីមួយជាអ្នករកស៊ីចំហដល់ពេលប្តីឡានបុកម៉ូតូបុកអត់មានណាចំហក៏ធ្លាក់ខ្លួនក្រទៅបតោះព្រះមេត្តាបតោះណានាធ្វើបែបបើវាអញ្ចឹងទាំងយើងទាំងគេដូចតែគ្នាតាដល់ពេលក្រប្រភេទទី4អាប្រភពនៃក្រមួយទៀតចុងក្រោយតាក់ទងនឹងភូមិឋានញោមកើតនៅអាហ្វ្រិកក្តៅចែកម្ដៅព្រះទឹករកធ្វើអីមិនបានដាំបន្លែអីក៏មិនបានទឹកផឹករកសឹងមិនបានដោយប្រទេសស្អីនៅស្អីទេនេះដីដែលក្រពេករហូតដល់យកដីទៅពូនពូនទៅកោកោភក់ភក់ធ្វើនំស៊ីខ្ញុំគិតមើលដល់ដល់ប៉ុណ្ណោះវេទនីណាកុំថាឡើយដល់បាយយើងចង់ស៊ីបាយប្រទេសហ្នឹងរកអីស៊ីមិនបានពេកយកដីភក់ពួកឈ្ងុយឈ្ងុយហ្នឹងទៅពួតពួតល្អួតល្អួតទៅចេញជាផែនផែនទៅឲ្យកូនក្មេងស៊ីទៅកំដរកំដរកាពះមកពោះមកពោះហៃទីប្រទេសហៃទីវាអញ្ចឹងខ្ញុំហៃធ្វើបាច់បាទអញ្ចឹងអានឹងក្រកាត់ចេញពីភូមិសាសភូមិសាសប្រទេសវាមិនល្អឥឡូវសរុបមកវិញបាទញោមបណិតមើលទៅណាថាមកតែពីយើងនោះមកតែពីយើងនោះដល់ពេលមេរៀនរបស់ព្រះកលែងណាខ្លះដែលសំដែងទៅហើយដែលបញ្យលបើកបង្ហាញទៅហើយសពសាងប្រភពអស់ហ្នឹងអត់មានទេខ្ញុំមេរៀនរបស់ព្រះជាហេតុបើសិនបើអ្នកបដិបត្តិតាមហ្នឹងជាហេតុនាំឲ្យមានបានវិញតើតាណាខ្លះដែលជាសំអាងថាមេរៀនរបស់ព្រះបង្រៀនឲ្យមានពុទ្ធបង្រៀនឲ្យមនុស្សនោះមានសន្តិភាពឲ្យមនុស្សមានសិលប្រកាន់សុចរិតការប្រកាន់សុចរិតជាហេតុនាំឲ្យឯងមានបានដែរតាអ្នកឯងហ៊ានតែលុកទៅក្នុងការងារទុច្ចរិតភ្លាមបើប្រទេសមានច្បាប់ធ្លាក់ខ្លួនភ្លាមតែការដែលឯងឈរប្រកាន់មមទៅក្នុងភាពសុចរិតរកស៊ីដាំងពីថ្លៃធ្នូកន្លែងនឹងមួយក៏ជាហេតុរសារទ្របរបស់អ្នកដែលមានបានហើយឲ្យគង់ទៀតតំណែងតំណងរបស់អ្នកការងាររបស់អ្នកមុខរបររបស់អ្នកទ្រព្យសម្បត្តិរបស់អ្នកសមត្ថភាពរបស់អ្នកភាពឋិតថេររបស់អ្នកទាំងប្រមាណព្រោះអ្នកប្រកាន់សុចរិតពុទ្ធបង្រៀនឲ្យសុចរិតណាព្រះអង្គទេសដៀនណារឿងការរកស៊ីវិញប្រហែលនិយាយពីសិល5និយាយពេលឃើញអត់ការប្រកាន់សុចរិតជាហេតុនាំឲ្យមានបានមួយដែរបើយើងធ្លាក់ខ្លួនទុច្ចរិតភ្លាមក្រភ្លាមចុះបើមានសំណួរសួរថៃឯងដឹកគុណចេះនិយាយអញ្ចឹងចុះអ្នកខ្លះឃើញរកស៊ីគេងប្របាញ់គេក្នុងសង្គមយើងអានឹងប្រទេសយើងខ្ញុំទៅសហរដ្ឋអាមេរិកខ្ញុំវិច្ចលុយពីនេះទៅ100លានដុល្លារទៅបោះជំរំនៅក្នុងហើយខ្ញុំចាប់ដើមរកស៊ីទុច្ចរិតក្រភ្លាមមកវិញប្រទេសយើងយ៉ាងហោចមើលបានឯប្រទេសយើងនេះទុច្ចរិតទៅជាមានវិញពុទ្ធបង្រៀនឲ្យមានភាពសុចរិតរាប់ចាប់តាំងអំពីការសុបាយនឹងឲ្យមានតំណងកុំសុបាយក្នុងរឿងសុចរិតទុច្ចរិតសុបាយក្នុងបៀក្នុងលបាយក្នុងស្រីក្នុងកាស៊ីណូពុទ្ធបង្រៀនមិនឲ្យធ្វើចឹងទេបើយើងជំនះកន្លែងយើងទៅធ្វើរឿងអស់ហ្នឹងចាប់ដើមក្រទៀតណា
រកស៊ីមានបានមានបានចូលកាស៊ីណូម្ដងញៀនដកខ្លួនលេខបានក្រទៀតឃើញអត់បើអ្នកឯងតាំងនៅក្នុងមេរៀនបបព្រះអ្នកឯងត្រូវវាចាក់រឿងអស់ហ្នឹងចេញអត់អត់ចំណាយពេលរឿងអត់ប្រយោជន៍ទេពួកអ្នករកស៊ីធំគេមិនដែលរវល់រឿងចុងទេគេគេមានបានទេប្រពុតបង្រៀនឲ្យមានបញ្ញាព្រះអង្គបង្ហាញពីហេតុពីផលពីខុសពីត្រូវរាល់មេរៀនបបព្រះតែងបង្រៀនទៅដើម្បីកើតបញ្ញាបើអ្នកឯងមានបញ្ញាអ្នកឯងចេះមើលមនុស្សអ្នកឯងចេះសេពគប់មនុស្សអ្នកឯងចេះសាងតំណែងអ្នកឯងចេះជ្រើសរើសការងារអ្នកឯងចេះចូលរួមសាងប្រយោជន៍ឯកជនប្រយោជន៍រួមអ្នកឯងចេះការពារខ្លួនអ្នកឯងចេះរងយុត្តិធម៌ដាក់ខ្លួនអ្នកឯងចេះតាក់ទាញទឹកចិត្តមនុស្សល្អអ្នកឯងចេះស្រូបទាញមនុស្សល្អអាទាំងអស់នោះជាហេតុនាំឲ្យមានការងារនាំឲ្យមានទ្រព្យសម្បត្តិនាំឲ្យមានភោគសម្បត្តិបង្រៀនប្រសាងពុតបង្រៀនឲ្យមនុស្សទាំងឡាយមិនបៀតបៀនគ្នាឲ្យមានសន្តិភាពប្រទេសដែលមានសន្តិភាពជាបាតគ្រឹះនៃការអភិវឌ្ឍមិនចឹងប្រសាងពុតបង្រៀនឲ្យមនុស្សជួយគ្នាដើម្បីសាងប្រយោជន៍រួមឲ្យលះបង់ឲ្យមានចាគៈបើអ្នកឯងរស់ចែកជើងគ្នាទៅថ្ងៃក្រោយទៅប្រទេសដួលរលំចុះដួលទាំងអស់គ្នាប៉ុន្តែប្រពុតប្រអប់បង្រៀនថាត្រូវមានចាគៈដល់ពេលយើងក៏ចាគៈគេក៏ចាគៈទៅចាគៈមកអាប្រយោជន៍នឹងក៏រត់ចូលគ្នាទៅវាធំណានាគិតសង្គមណានាគិតសង្គមស្រុកយើងរឹងមាំតាំងពីយោធាតាំងពីសេដ្ឋកិច្ចតាំងពីអីពីអីមកទាំងអស់ទៅយើងក៏ស្រួលទៅទាំងអស់គ្នាទៅដោយដើមឈើដែលបោះស្លឹកបោះក្លាបោះកែបោះសបកចូលទៅក្នុងដែនដីវាកើតជីវាកើតទឹកវាកើតភ្លៀងបដោះកូនឈើទៅព្រៃនោះវាធំទៅធំទៅពុទ្ធបង្រៀនឲ្យអញ្ចឹងចេះហេតុនាំឲ្យមានបានមានតែអញ្ចឹងមានតែអញ្ចឹងមេរៀនរបស់ព្រះមានតែរឿងអស់ហ្នឹងហើយសួរហេតុអីបានទីក្រដោយសារមេរៀនរបស់ព្រះហ្នឹងក៏អត់មានទេអារឿងយើងមិនលវោដោយសារទឹកដីទុនខ្សោយអសកម្មភាពបាត់មោទនភាពមកពីយើងទាំងអស់សពថ្ងៃព្រោះតែមេរៀនរបស់ព្រះវានៅតែក្នុងកម្ពីវានៅតែក្នុងកម្មវិធីបុណ្យបានជីវិតមិនបានផលស្អីនោះបើសិនបើយកអានឹងមកគិតមករៀនឲ្យយល់បដិបត្តិតាមនឹងមិនមែនធម្មតាទេខ្ញុំមើលជប៉ុនគេអាងថាការអភិវឌ្ឍប្រទេសរបស់គេ 80% បានមកពីការអនុវត្តតាមមេរៀនរបស់ព្រះគេយកគោលគោធំធំទៅអនុវត្តដូចជាការប្រកាន់សុចរិតជាតិជប៉ុនសុចរិតណាទៅរកស៊ីមួយណាប្រទេសណាមិនចង់ឲ្យជប៉ុនដកខ្លួនទេបើទៅបោះវិនិយោគប្រទេសណាណាណាក៏គេអស់ដែរជប៉ុនជប៉ុនដកទៅវិញគេមិនចង់ឲ្យដកទេជប៉ុនរួមទាំងខ្មែរយើងផងបើជប៉ុនមករកស៊ីអស់ជាមួយរកស៊ីជាមួយហ្នឹងអូយលើកដៃម្រាមដប់ជប៉ុនមានតែជួយខ្ញុំឃើញអត់ដល់ពេលជប៉ុនប្រកាន់សុចរិតជំនឿជាតិនឹងប្រកាន់ខុសត្រូវយ៉ាងហ្នឹងសួរថាណាណាមិនចង់រកស៊ីមួយជប៉ុនអោឲ្យតែជប៉ុនរបស់វិនិយោគទេនោះមែនទេដល់ពេលយ៉ាងវាជាហេតុមួយដែរដែលធ្វើឲ្យជប៉ុនមហាអំណាចសេដ្ឋកិច្ចទី3វាអញ្ចឹងជាដើមណាគេប្រកាន់សុចរិតគេប្រកាន់សន្តិភាពរសារលំនឹងសន្តិភាពដាច់ខាតមិនឲ្យមានសង្គ្រាមក្នុងប្រទេសជប៉ុនដល់ពេលយ៉ាងមិនជាគ្រឹះក្នុងការអភិវឌ្ឍប្រទេសគោលការណ៍អញ្ចឹងជាដើមដែលគេយកទៅដល់ពេលយើងអត់ឯណាពុទ្ធសាសនាជាសាសនារបស់រដ្ឋក្រសួងធម្មការក៏មានអីក៏មានលោកពេញទឹកពេញដីប៉ុន្តែសួរបានក្រេបបានភ្លក់កន្លែងនឹងនៅអត់ដល់ពេលតាំងក្រមិនរកស៊ីដេកតែមើលតែទោះចាក់តែឆ្នោតរឹកអញ្ចឹងដល់ពេលមិនមានមិនបានតាំងងាកមើលឯងមកពីការពុទ្ធសាសនាអើមែនវៃហេមកពីការពុទ្ធសាសនាពេលយកបាយទៅវត្តដាក់ទៅភ្លុងវាបានអីសោះធម្មតាខ្ញុំយកបាយទៅឲ្យគេស៊ីមិនដែរបានអីមកវិញតែយកទៅវាអស់ចឹងហើយខ្ញុំទៅមើលអីកន្លែងនោះឥឡូវអាត្មាឈប់និយាយប៉ុណ្្នឹងចាំមានពេលក្រោយខ្ញុំសួរពីរឿងអីដែលតាក់ទងរឿងមានរឿងក្រហ្នឹងចាំអធិប្បាយថែមទៀតអញ្ចឹងខ្ញុំនៅថ្ងៃនេះគ្រាន់តែលើកចាត់ទុកថានិយាយការពារពុទ្ធសាសនាខ្ញុំឲ្យគេចោទបានណាព្រោះហេតុផលវាអញ្ចឹងធ
ខ្មែរមែនកាន់ជើងខុសតែដងឯងពួកហេតុផលវាអញ្ចឹងឥឡូវខ្ញុំស្ដាប់ទាំងអស់គ្នាទៅហើយខ្ញុំទៅរកបើខ្ញុំចង់ឈ្នះណាតែអីអត់បានឯកជនកណាដឹងថាមកពីពុទ្ធសាសនាមកខ្ញុំទៅរកមើលទៅទៅរកទ្រឹស្ដីណាដែលបញ្ជាក់ថានោះជាមេរៀនព្រះហើយយកមកត្រួតតាតនាខ្លះដែលជាហេតុនាំឲ្យក្រអត់មានហើយវាគេជាបន្ទោសទៅរឿងពុទ្ធសាសនាទៅវិញវាអញ្ចឹងណាឥឡូវឆ្លើយសំណួររបស់ញោមស្មាមើលសិនអូមើលសំណួររបស់ញោមបន្តិចតាំងពីលើមកតើចំណេះនិងវិជ្ជាមានន័យដូចម្តេចគុណឥឡូវស្មាទៅយល់ពាក្យខ្មែរខ្លះខ្លះចុះការចាំផ្សេងការចាំការចាំទួលនីតិរបស់សញ្ញាឲ្យតែសញ្ញានឹងថតជាប់នៅអ្វីនោះហៅថាការចាំអ្នកចាំមិនមែនបានន័យថាអ្នកចេះពូកាចាំមានពីរប្រភេទចាំទាំងល្អចាំទាំងអាក្រក់ចាំទាំងរឿងមានប្រយោជន៍ចាំទាំងរឿងក្តៅសាចាំទាំងរឿងដែលនាំជាហេតុនាំមានប្រយោជន៍ការចាំមិនមែនចំណេះទេចំណេះមិនមែនរាប់ត្រឹមថាត្រឹមតែចាំទេអ្នកចាំមិនមែនហៅថាបណ្ឌិតប៉ុន្តែបណ្ឌិតតែមានការចាំទៅដែរអញ្ចឹងណាការចាំហ្នឹងគឺពាក្យថាចាំគឺសំដៅយកតួសញ្ញាហ្នឹងចាប់យកអញ្ចឹងណាត្រឹមតែតួសញ្ញាចាប់យកនៅអ្វីដែលបានឃើញបានលើហៅថាចាំដល់ពេលសញ្ញាហ្នឹងចាំបាននៅអ្វីណាដែលជាហេតុនាំមានប្រយោជន៍ការចាំទាំងអស់ហ្នឹងដែលយើងយកការចាំហ្នឹងជាបាតជាគ្រឹះហើយយកទៅប្រើម្ដងហើយម្ដងទៀតយកទៅប្រើទៅក្នុងរឿងមានប្រយោជន៍គេហៅថាចេះអញ្ចឹងណាយកការចាំហ្នឹងព្រោះតែមានការចាំហ្នឹងហើយបានយកការចាំហ្នឹងទៅឆ្នៃដើម្បីយកទៅប្រើឲ្យចេញជាប្រយោជន៍ហៅថាចេះដល់ពេលការស្គាល់អ្វីណាមួយបន្ទាប់ពីចាំហើយស្គាល់បានគ្រប់ជ្រុងគ្រប់ជ្រោយស្គាល់គ្រប់ជ្រុងគ្រប់ជ្រោយល្អល្អពីអ្វីមួយហៅថាស្គាល់ការចាំការដឹងពីអ្វីមួយបានគ្រប់ជ្រុងគ្រប់ជ្រោយហៅថាស្គាល់ដល់ពេលការចាំការស្គាល់នៅអ្វីមួយហើយនឹងអាចជាហេតុនាំឲ្យមានការត្រិះរិះពិចារណាបែងចែកពីខុសពីត្រូវរកខុសរកត្រូវក្នុងរឿងនឹងឃើញហៅថាយល់អញ្ចឹងខ្ញុំដល់ពេលការភ្លុកផ្ទាល់ទៅតាមអន្ត្រីតាមទ្វារបោះខ្លួនការឃើញការលើផ្ទាល់ផ្ទាល់ហៅថាពលត្រូវចំណែកការឃើញការលើការគិតការត្រិះរិះពិចារណាការបដិបត្តិលបងសាក់លហោដល់មានបញ្ញាមួយគេហៅថាវិបស្សនាបញ្ញាឬហៅថាញៀនបើពុទ្ធហៅថាសម្ពោធញ្ញាននេះនេះឯងដែលរំលត់អវិជ្ជាបានអាចបំបាក់អវិជ្ជាបានអាចបំបត្តិនៅអវិជ្ជាបានបំបត្តិនៅភាពងឹតក្នុងចិត្តបានបន្លុះគេហៅថាបន្លុះអញ្ចឹងឬហៅថាត្រាស់ដឹងភាសាខ្មែរយើងមានចេះមានចាំមានស្គាល់មានយល់ហើយបណ្ឌិតចែកទៅជាពីរទៀតសប្តាហ៍នេះឲ្យទៅរៀនបានខ្ពស់ហៅថាបណ្ឌិតអានឹងរបស់គេប៉ុនបណ្ឌិតដែលប្រពុតហៅគឺថាអ្នកដែលមានភាពអៀនខ្មាស់ក្នុងទង្វើបាបហើយមានប្រាជ្ញាក្នុងការបែងចែកថានេះល្អនេះអាក្រក់នេះខុសនេះត្រូវប៉ុណ្ណឹងអាចហៅថាបណ្ឌិតបានសច្ចាតិកបញ្ញាដែលជាប់មកពីកំណើតគឺកើតមកហើយជាមនុស្សដែលចេះខ្មាប់បាបខ្មាស់អកុសលមានហេរិអតបៈហើយមានសមត្ថភាពខួរក្បាលក្នុងការវែងញែកខុសត្រូវរកហេតុរកផលបែងចែកល្អអាក្រក់ចង្អុលបង្ហាញដល់គេបានណាដល់ខ្លួនឯងបាននឹងគេបានគេហៅថាបណ្ឌិតបានហើយអញ្ចឹងណា
ប៉ុន្តែពេលយើងសក់ម៉ៃបណ្ឌិតស្អីខ្លះត្រូវដល់ណាត្រូវបំពាក់ស្អីខ្លះត្រូវកម្រិតណាកម្រិតណាចេះចាំប្រមាណអានឹងនិយមន័យបែបយើងចុះលបងបើគណៈកម្មការឲ្យគេកាយដីវត្តយកទៅលក់ឲ្យអ្នកស្រុកដើម្បីបានស្រះទឹកសម្រាប់ប្រើតើត្រូវអត់រឿងការកសាងក្នុងវត្តខ្ញុំវាចេះវាតកតងនឹងរឿងការសម្រេចរបស់ភិក្ខុសង្ឃជាធំទៅតាមវិន័យណាបើសិនបើភិក្ខុសង្ឃត្រូវការសាងស្រះសាងតោងទឹកដើម្បីប្រយោជន៍ដល់លោកសង្ឃក្នុងវត្តឬដើម្បីឲ្យអ្នកស្រុកប្រើផងហ្នឹងការអនុម័តលុយដើម្បីយកទៅប្រើហ្នឹងត្រូវក្រោមការសម្រេចចិត្តរបស់ភិក្ខុសង្ឃតែម្យ៉ាងទួលនតិរបស់គណៈកម្មការបានត្រឹមតែជួយធ្វើបាទបាននិយាយឲ្យត្រូវណាតួនីតិរបស់គណៈកម្មការអាចារ្យដែលភាសាព្រះសម័យមុនគេហៅថាញោមវត្តហ្នឹងមានត្រឹមតែជាការចុះទៅអនុវត្តតែរឿងការសម្រេចចិត្តត្រូវធ្វើយ៉ាងណាដាក់លុយប្រមាណហ្នឹងគឺជារឿងរបស់លោកសង្ឃมันអាចព្រោះត្រឹមថាអញ្ញាចារ្យអញ្ញាហ្នឹងគេតាំងអញឲ្យសម្រេចចិត្តខ្លួនឯងទាំងដែលលោកមិនព្រមណាតែកម្មរកោសគ្នានៅឃើញធ្វើអីធ្វើដងទៅអត់បានអត់បានដាច់ខាតប៉ុន្តែសង្ឃគេថាបានហើយពួកវាតកតងរឿងខុសរឿងត្រូវទេវាតកតងរឿងគេចង់អាចារ្យខ្លះយើងទៅសុំវត្តនៅតកតងរឿងអាចារ្យទៀតសុំចារតិកាបានតសុំអាចារ្យផងបានអាននៅវត្តហ្នឹងអាវត្តសង្ឃហ្នឹងហ្នឹងជីគាត់ត្រូវជីស្អីនៅក្នុងអាត្មាថាការប្រែតអស់ហើយតែចឹងចឹងហ្នឹងអាត្មាធ្លាប់តាគ្រាន់តែចង់ទៅនៅកន្លែងហ្នឹងសុំចារតិកាបានហើយហ្នឹងស្រាប់ថាអត់ទាន់បានសុំអាចារ្យមានកម្មរកមួយអាចារ្យហ្នឹងអត់បាននៅហ្នឹងជាអាចារ្យគាត់ជីស្អីតាប៉ុតអាចារ្យនឹងគាត់ព្រមមានទួលនីតិគណៈបកម្មការនឹងមានទួលនីតិអនុវត្តបើយើងនិយាយថាមកថានីតិប្រតិបត្តិស្ថាប័ននីតិប្រតិបត្តិមិននីតិបញ្ញត្តិទេចាំតែធ្វើទៅអញ្ចឹងណាដោយនយោរដ្ឋស្រីចាំតែអនុវត្តទៅចុះអនុវត្តការងារទៅចំណែកកិច្ចការដែលគេរៀបចំការចេញពីសភាឯងទៅចាត់ចែងស្អីដែរឯងត្រឹមតែជាអង្គការនីតិប្រតិបត្តិទេអញ្ចឹងណាតួអាចារ្យនឹងចាំតែបំរើលោកលោកឲ្យធ្វើអីធ្វើដងហើយលោកនេះមិនមែនជាអតការទៀតគឺសងក្នុងវត្តអង្គការនីតិបញ្ញត្តិហ្នឹងមិនមែនបុគ្គលម្នាក់ណាអញមេគេអញណាច់តងអញគ្រូសោតអញអនុគុណអញអីអញជាអតការអញអីអត់មានយ៉ាងទេក៏មកលេឡក់គឺភិក្ខុសងក្នុងវត្តទាំងអស់សម្រាប់មតិព្រមព្រៀងគ្នាហ៊ានតែប្រឆាំងមួយបានទៀតក្នុងវិន័យរបស់ព្រះណាដល់ពេលភិក្ខុសងសម្រាប់តែធ្វើអីហើយជាកិច្ចការដើម្បីប្រយោជន៍ដល់សងក្នុងវត្តអានឹងបានប្រាប់ទៅអាចារ្យចូលអនុវត្តទៅខ្ញុំយល់ហ៎គឺអញ្ចឹងហើយបើសិនបើលោកសម្រេចទៅអញ្ចឹងហើយអាចារ្យនឹងគាត់ទៅធ្វើតាមគ្រប់យ៉ាងតាមទៅលោកគាត់គ្មានកំហុសទេអញ្ចឹងបើសិនបើលោកក្នុងវត្តនឹងយើងនិយាយថាសងលោកក្នុងវត្តនឹងលោកយល់ខុសទាំងអស់គ្នាលោកយកទៅប្រើប្រាស់លុយអត់ប្រយោជន៍ទៅកសាងស្អីដែលវាគ្មានប្រយោជន៍សោះខាតទៅលុយណាយើងអាចនិយាយបានថាគណៈកម្មការនឹងគាត់ខុសព្រោះល្ងងក្នុងនាមជាអាចារ្យមួយទាំងមូលមិនដឹងខុសមិនដឹងត្រូវឲ្យទៅលោកបជាទៅណាទៅនោះមិនហ៊ានណែនាំអីចឹងណាយើងអាចនិយាយចឹងបានបើថាឲ្យកំហុសនោះដោយសារគាត់អត់ទេព្រោះគាត់ត្រឹមតែធ្វើតាមអញ្ចឹងណាមិនខុសក្នុងវិន័យលោកទេរឿងយកដីវត្តបជាអញ្ញោមស្ដាប់រឿងយកដីវត្តទៅលក់ណាសុបិតាភិក្ខុសង្ឃក៏ដោយក៏គ្មានសិទ្ធិលក់ដែរគំថារឿងអាចារ្យសុបិតាភិក្ខុសង្ឃក៏ដោយ
យកដីវត្តទៅលក់អត់មានទេអត់បានដាច់ខាតដីវត្តមួយជាគេហៅថាគ្រុភ័ណ្ឌប្រភេទធ្ងន់ហាមលក់ដាច់ខាតហាមលក់ដាច់ខាតបានត្រឹមដោពូថាថាដីវត្តហ្នឹងមានក្នុងវត្តផងមានស្រែមួយផងដែរវាជារបស់វត្តដែរគេប្រគល់ឲ្យវត្តប៉ុន្តែវានៅឆ្ងាយពេកវាគ្មានអ្នកណាមើលថែវាមានតកោកបីចូលដាំដំណាំឲ្យម្ដងចាប់មានទីយុទីយការណាគេមានដីក្បែរវត្តគេចង់ធ្វើបន់ដល់លោកផងទៅគេក៏បានណែនាំថាដីគុណហើយនេះដូរជាមួយដីកណាទៅប្រហែលគ្នាទេដីកណាចំណេញជាងផងនៅគៀកជាងអីជាងអញ្ចឹងពិខុសងយកទៅពិចារណាក្នុងគណៈសងក្នុងជំនុំលើកឡើងណាថាដីរបស់វត្តនេះវានៅឆ្ងាយវាធំដែរដីរបស់ញោមរៀងតូចជាងបន្តិចប៉ុន្តែវាអាចដាំបន្លែបានអាចថែរក្សាចិញ្ចោលបានវាមានប្រយោជន៍ច្រើនជាងឥឡូវប្រសិនបើយើងដោះដូរដីវត្តស្រែយើងនោះជាមួយនឹងស្រែអ្នកស្រុកនៅគៀកតានេះវិញតើវិខុសងព្រមទេបើវិខុសងចាណាតអននេះឃើញថាធ្វើយ៉ាងចំណេញតើមិនខាតទេណាបើគាត់ព្រមយ៉ាងហើយយើងយកទៅចាប់ពីពេលនោះទៅដីនោះជាដីរបស់គេដីក្បែរវត្តជាដីរបស់លោកដូរយ៉ាងបានស្មើឬលើសបានហាមខាតបងឲ្យស្មើនឹងលើសហាមខាតពូវាជារបស់ទូទៅវាមិនមែនយកចំណេញដាក់៣រកស៊ី១នៅស្រុកទេប៉ុន្តែវាជារបស់សងទូទៅហាមធ្វើឲ្យខាតបើចង់ដូរហាមធ្វើឲ្យខាតបានត្រឹមស្មើនឹងចំណេញមានត្រឹមដូរខ្ញុំតិចតិចយកលោកឲ្យទៅជាប្រយោជន៍រួមទៅជាប្រយោជន៍ឯកជនហ្នឹងណាពួកដីវត្តជាប្រយោជន៍របស់សងទូទៅថាបើយើងកាយទៅយូរទៅជាប្រយោជន៍ឯកជនចេញតែនេះចេញតែនោះខុសហើយអញ្ចឹងណាខ្ញុំវែងឆ្ងាយរឿងហ្នឹងនិយាយទៅវាច្រើនអាត្មានិយាយប៉ុណ្្នឹងចុះពិធីរាប់បាតដាក់សុទ្ធតែប្រាក់ពេញបាតពេញថងយាមតើពិធីបែបនេះឈ្មោះថាបំពេញបំផ្លាញសាសនាឬទេហើយបាយមិនដាក់ទេយើងគិតចេះនេះយកតាមពិតទៅលោកដែលទទួលលុយកាក់ហ្នឹងលោកហ៊ានទទួលរឿងខុសរួចហើយព្រោះរួមកើតបើយើងគិតថាការកាន់លុយកាក់លោកដែលកាន់លុយកាក់ខុសវិន័យនេះជាហេតុបំផ្លាញសាសនាក៏មិនដឹងថាបែបព្រោះវាខុសក្នុងវិន័យមែនអញ្ចឹងខ្ញុំប៉ុន្តែហេតុដែលនាំឲ្យបំផ្លាញសាសនាវាមិនមែនត្រឹមប៉ុណ្ណឹងពូលោកធ្វើបានស្រុកយើងគ្មានណាគេទំនុករងលោកទេលោកធ្វើបានលោករស់មកកើតសម័យព្រះរស់នៅបែបធម្មជាតិអ្នកស្រុកក៏រស់អញ្ចឹងលោកក៏រស់អញ្ចឹងជារឿងធម្មតាសប្ដាហ៍ថ្ងៃគេប្រើលុយជិះឡានទៅណាទៅណាចូលសាលាចេញសាលាបាយទឹកគ្មានណាគេឲ្យទេក្រៅពីលុយជាពិសេសភ្នំពេញតាមស្រុកស្រែគេឲ្យភ្នំពេញអត់ទេយើងទាល់ពេលណាគឺមានបិណ្ឌបាតអីបានទេគឺមានតែលុយមានតែលុយដល់ពេលអញ្ចឹងលោករស់មិនកើតបើសិនឯលោកមិនកាន់លុយផ្ដាច់ញាមិនកាន់លុយគ្រប់គ្នាអាចថាប្រទេសខ្មែរយើងមានលោកបច្ចុប្បន្នរកលោកលែងបានដល់ពេលយើងមិនដឹងធ្វើម៉េចទេចង់មិនចង់អង្គខ្លះក៏ចង់ដោយចិត្តខ្លះទៅក៏មិនចង់បកំក៏កាន់ទៅបើយើងគិតថាកន្លែងនោះគឺជាតាមកណាយល់ឃើញគឺជាហេតុនាំផ្លាញសាសនាដែរវាមិនខុសទេព្រោះផ្លាញវិន័យហើយបើវាមានចំណាយតូចតាចតិចជាងអ្វីដែលបំផ្លាញពុទ្ធសាសនាខ្លាំងគឺការបង្រៀនមនុស្សឲ្យខុសអានឹងខ្លាំងណាអាការបយោមនុស្សទៅខុសនេះទៅក្នុងជំនឿទៅក្នុងអីអីនឹងផ្លាញទៅទាំងស្រុងបងហ្នឹងគ្រូមុខគ្រូអាគមអូមអាមមេរៀនរបស់ព្រះទៅជាជំនឿទៅជាអីអស់ហ្នឹងជាប់ហើយអានេះខ្លាំងមែនតើខូចអស់លិញបងពូតកាណាទៅបែបជំនឿបែបអីហើយដួលទាំងលោកដួលទាំងកុហកខុសទៅឆ្កុយហើយខកដឹងខ្លួនទៀតសពថ្ងៃហ្នឹងសពះបាយស្អីក៏គិតថាខ្លួនឯងពុទ្ធសាសនាបនស្រន់ក៏ពុទ្ធថាខ្លួនឯងពុទ្ធសាសនាត
ឲ្យគ្រូស្រោចទឹកឲ្យក៏ពុទ្ធសាសនាលោកស្រោចទឹកឲ្យក៏ពុទ្ធសាសនាចេះថាហើយយល់ថាពុទ្ធសាសនាទៀតដល់ពេលរកប្រយោជន៍ពីនំឃើញមិនបានក្តីសុខអីទាំងអើយពុទ្ធសាសនាស្អីអញ្ចឹងទេណែបើតែអញ្ចឹងឃើញវាផ្លាញ់មេរៀនរបស់ព្រះចាក់ចូលទេតែសព្វបៃសីមេរៀនព្រះចាក់ចូលញោមដែរឃើញលោកណាទៅប្រោសគ្រូបារមីបានពួកគ្រូបារមីគ្រូត្រោចទឹកដែរលោកណាទៅប្រោសបានមានទេមានត្រូវលោកវាអញ្ចឹងហើយបរិស័ទជឿទៅក្នុងរឿងនោះដែរងប់ដូចគ្នាទៅណាគេប្រោសមេរៀនរបស់ព្រះយកចាក់ចូលតាមណាទៅខូចមកតែក៏មានការរឿងកាន់លុយកាក់ខុសវិន័យរបស់លោកនឹងជាហេតុដែរខ្លះដែរប៉ណ្ណឹងសិនចុះខ្ញុំអាត្មានិយាយមកច្រើនហើយហើយរឿងឈឺពោះតិចចាំពេលក្រោយខ្ញុំឃើញអាត្មាឡាយលើក្រោយខ្ញុំចូលសួរទៅចម្រើនប៉ូលីសខ្ញុំ